អវិជ្ជាបច្ចយាសង្ខារាសង្ខារាបាយកើតមានព្រោះបច្ច័យគឺអវិជ្ជាពលគឺសេចក្តីល្ងង់សង្ខារាបច្ចយាវិញ្ញាណំវិញ្ញាណបច្ច័យគឺសង្ខារវិញ្ញាណបច្ចយានាមរូបំនាមនិងរូបកើតមានព្រោះបច្ច័យគឺវិញ្ញាណបបាយចយាសលាយតនាំងអាយតនៈ6កើតមានព្រោះបច្ច័យគឺនាមនិងរូបសលាយតនៈបច្ចយាកើតមានព្រោះបច្ច័យគឺអាយតនៈ6ផាសសពបច្ច័យវេទនាវេទនាកើតមានព្រោះបច្ច័យគឺសម្ផស្សវេទនាបច្ច័យតណ្ហាតណ្ហាកើតមានព្រោះបច្ច័យគឺវេទនាតណ្ហាបច្ច័យកើតមានព្រោះបច្ច័យគឺតណ្ហាឧបាទានាបច្ច័យាភវភពកើតមានព្រោះបច្ច័យគឺឧបាទានព្រោះបច្ច័យគឺជាតបច្ច័យាចរិមរណំចរិយនិងមរណៈកើតមានព្រោះបច្ច័យគឺជាតសកបរទេវតុខតោមនស្សបាយាសាសម្ភវន្តិសេចក្តីសោកសេចក្តីខ្សឹកតូចចិត្តនិងសេចក្តីចង្អៀតចង្អល់ចិត្តទាំងឡាយក៏រមែងកើតមានព្រោះជាតិជាបច្ច័យដែរអេវមេតាសកេវលាសតុខខន្ធាសសមុទយោហោតេកិរិយាកើតនៃទុក្ខទាំងអស់នេះមានដោយប្រការដូច្នេះអេវ៉ាំងអញ្ចឹងយើងសព្ទាមុនកលែងលក្ខណាតិចតកៈនេះមកបាននិយាយហើយយើងបញ្ចប់អវិជ្ជាត្រូវរៀនច្រើនបើយើងរៀនគោលគោលអវិជ្ជាលក្ខណៈលក្ខណាតិចតកៈមានន័យថាកំណត់សម្គាល់4របស់អវិជ្ជានឹងមានលក្ខណៈជាដើមហៅថាលក្ខណៈតិចតកៈទី1អញ្ញនៈលក្ខណៈមានការមិនដឹងជាលក្ខណៈមានឯកដាស់នឹងឲ្យមុនឲ្យណាហ្នឹងហើយហ្នឹងហើយមិនដឹងយើងប្រែថាល្ងង់អត់អស់ឯងហ្នឹងហើយគឺមិនដឹងអីមិនដឹងសភាវៈតួតាមសេចក្តីពិតហ្នឹងហើយសម្មោហនៈ
រក្សាមានធ្វើឲ្យធម៌ដែលប្រកបជាមួយខ្លួនហ្នឹងហ្នឹងធ្វើឲ្យធម៌ដែលប្រកបជាមួយនឹងខ្លួនហ្នឹងមានសេចក្តីបង្វែងជាកិច្ចមានន័យថាចិត្តហ្នឹងស្អាតទេធម៌ដែលកើតមួយវាហ្នឹងគឺចិត្តចេតសិកផ្សេងទៀតឧទាហរណ៍ដូចនៅក្នុងសម្លមួយចានហ្នឹងបើគេដាក់តែទឹកដាក់តែស្ករដាក់តែសាច់ដាក់តែត្រីដាក់គ្រឿងផ្សំគ្រឿងទេសអីឆ្ងាញ់ឆ្ងាញ់អត់អីទេលែងស្រាប់តែដាក់អង់ត្រីនតាមកមកសុភាទៅនឹងធ្វើឲ្យទឹកអីទាំងអស់ហ្នឹងខ្លាចជាទឹកពុលទាំងអស់អាហារហ្នឹងហៅថាអាហារពុលយល់ទេអញ្ចឹងតួមោហៈហ្នឹងតើកាលណាវាចូលទៅពុលវែងពេញហ្នឹងយល់អញ្ចឹងហ្នឹងហើយវាថាធោដែលកើតជាមួយវាអញ្ចឹងវាមិនមែនមោហៈកើតតែឯងវាកើតទុំជាមួយចិត្តកាលណាជប់ទុំជាមួយចិត្តណាធ្វើឲ្យចិត្តហ្នឹងវាវែងយល់ណាហ្នឹងហើយវែងទៅមិនដឹងថាយកអីជាគោលការណ៍ត្រឹមត្រូវឯងទី3ឆាតនៈបច្ចុប្បថាណាធម្មជាតិមោហៈហ្នឹងអវិជ្ជាហ្នឹងវាបិទបាំងសភាវៈក្នុងអារម្មណ៍នោះនោះក្នុងអារម្មណ៍នោះនោះអារម្មណ៍អីរឿងដែលយើងដឹងទាំងអស់ហ្នឹងរឿងដែលយើងឃើញដែលយើងឮយើងធំក្លិនអីហ្នឹងវាបិទបាំងសភាវៈពិតវាឲ្យងវែងទៅគិតរឿងផ្សេងរឿងនេះវាមិនចេះទេប៉ុន្តែដល់ពេលមោហៈនឹងវាចូលមកឲ្យយើងគិតទៅផ្សេងទេហៅថាធាតុពិតហ្នឹងវាកើតគ្រុនពវៀនទេប៉ុន្តែឲ្យយើងគិតថាខ្មោចធ្វើយ៉ាងណាវាគិតខុសរឿងយល់ទេឲ្យវាគិតខុសរឿងអញ្ចឹងហ្នឹងហើយដូចអ្នកអាត្មាទៅបោះមុននឹងមិញឃើញពលមានគេផ្សាយនៅខេត្តបាត់ដំបងម្ដាយនឹងឈឺដូចតែក្ដៅរោរែលក្នុងខ្លួនអញ្ចឹងទៅហើយឈឺស្លាក់ឈឺអីហើយក៏សាច់ញាតិគេដឹកទៅឲ្យលោកគ្រូបញ្ចូលរូបមើលដល់គ្រូបញ្ចូលរូបមើលអ្នកអាត្មាអានពលមានធ្វើអ្នកពលមាននេះមែនអានស្ដាប់មកទៅកុំឲ្យគេថាអាត្មានេះគេតថាមកណាហ្នឹងហើយមកអានឲ្យស្ដាប់ទៅចំណងជើងគេដាក់ថាគ្រូខ្មែរចូលរូបព្យាបាលជំងឺប្រើដំបងឫស្សីវាយដើម្បីបណ្ដេញខ្មោចជ្រុលដៃធ្វើឲ្យស្ត្រីម្នាក់ស្លាប់ព័ត៌មានពិសេសហ្នឹងអូស្ទឹងត្រែងខ្មែរច្រឡំតបងឃើញតែនិយាយទៅច្រឡំភ្លាមហ្មងវាលឺតបងតបងត្រូវតបងទៅថាខេតបាត់តបងស្ទឹងត្រែងហ្នឹងហ្នឹងហ្នឹងអរេក្នុងលក្ខណៈអញ្ចឹងមិនមែនជារឿងលក្ខណៈនេះហ្នឹងហើយហ្នឹងហើយស្ត្រីម្នាក់ត្រូវបានកូនចៅនាំយកទៅឲ្យគ្រូខ្មែរចូលរូបម្នាក់ព្យាបាលតាមបែបបុរាណដោយប្រើដំបងឫស្សីវាយដើម្បីបណ្ដេញខ្មោចជ្រុលដៃធ្វើឲ្យស្ត្រីម្នាក់ដាច់ខ្យល់ស្លាប់រត់គេចខ្លួនបាត់គ្រូរត់បាត់ហេតុការណ៍នេះបានកើតឡើងនៅថ្ងៃទី21ខែសីហា21ម្សិលមិញថ្ងៃហ្នឹងហើយហ្នឹងហើយឆ្នាំ2018នៅភូមិឆ្វាំងឃុំសំអាងស្រុកថាឡាប់រីវ៉ាត់ប្របាក់ប្រកាន់ដែរម្ដុំដូចថាចុងកាត់វត្តយកណាមានការយល់ដឹងខេតស្ទឹងត្រែងជនរងគ្រោះឈ្មោះឡុងសែមភេទស្រីអាយុ64ឆ្នាំមានទីលំនៅភូមិស្រមឃុំទឹកជ្រៅស្រុកដំបែខេត្តត្បូងឃ្មុំហ
នៅត្បូងឃុំនេះតាបន្តទៅណានោះណោះលើគ្រូល្បីចឹងនេះស្រុកកំណើតប្រហែលជាទៅទៅនៅនោះតាមើលចំណែកជនសង្ស័យឈ្មោះឈុនភេទស្រីប្តីឈ្មោះសុស្រងជាគ្រូចូលរូបអញ្ចឹងមិនដឹងថាចូលតាំងពីអង្កលវ័យគេតាំងពីអង្កលបើពីមុនវាមិនតាន់ងាប់ហ្នឹងមិនតាន់ដល់ថ្នាក់ស្លាប់លើកនេះវាធ្វើតែមកសន្លប់អីទេពីមុនមកណាហ្នឹងហើយតែលើកនេះវាចំកន្លែងទៅទៅស្ថិតនៅក្នុងភូមិឆ្វាំងឃុំសំអាងស្រុកថាឡាបរិវត្តខេត្តស្ទឹងត្រែងតាមសាច់ញាតិជនរងគ្រោះបានឲ្យដឹងថាមុនពេលកើតហេតុរូបខ្លួនបានយកម្ដាយមកព្យាបាលជំងឺនឹងគ្រូចូលរូបនេះដោយម្ដាយខ្លួនមានជំងឺក្តៅរោលនិងឈឺសន្លាក់ជើងទៅឲ្យគ្រូខ្មែរចូលរូបព្យាបាលនៅពេលទៅដល់គ្រូបានចូលរូបជាមនុស្សស្រីក្រោយពីចូលរូបហើយយកដំបងឫស្សីប្រវែងប្រហែលប៉ុនកដៃប្រវែងប្រហែល1ម៉ែត្រគឺទៅដំបងអាស័យនឹងមានអំណាចតាំងពីសម័យពលពតឥឡូវនៅគេយកមកប្រើទៀតមកវាជន់រងគ្រោះដោយគ្រូសួរទៅជន់រងគ្រោះថាឆ្លើយមកចេញហើយឬនៅវៃហ្នឹងណាពេលនោះជន់រងគ្រោះស្រែកថាអញឈឺណាស់មិនដឹងទេគ្រូចូលរូបបន្តវាដោយឲ្យប្តីឈ្មោះសុស្រងជួយចាប់នឹងអូសមកខាងបង្អួចជន់កអូប្តីនេះប្តីរបស់គ្រូហ្នឹងមិនមែនប្តីរបស់អ្នកឈឺហ្នឹងឯងហ្នឹងឲ្យប្រពន្ធដែលជាគ្រូវាយរហូតបាត់មាត់អញ្ចឹងទាំងពីរអ្នកហ្នឹងឯងទាំងប្តីទាំងប្រពន្ធហ្នឹងប្រពន្ធដរាបានបន្តថាដោយឃើញសភាពជន់រងគ្រោះបាត់មាត់គ្រូនិងប្តីបានចុះមកដីដោយប្រាប់ទៅឈ្មោះស៊ីមអូនជាកូនជន់រងគ្រោះថាខ្លួនទៅបាត់ជើងសិនម៉ោង8គាត់ដឹងខ្លួនហើយដោយបាត់គ្រូយូកូនជន់រងគ្រោះបានមកមើលម្ដាយទើបដឹងថាម្ដាយខ្លួនបានស្លាប់បាត់ទៅហើយហ្នឹងហើយគ្មានរឿងអីគួរឲ្យសើចឬក៏បន្ទោសអីទេអានេះវាអវិជ្ជាបច្ចយាយើងកំពុងរៀននេះអីហ្នឹងហើយវាបាត់បាំងណាបាត់បាំងសភាវៈវាទាំងអស់ហ្នឹងឯងបើកាន់ថាអឺទី1វាអត់ដឹងការពិតនៃជំងឺខ្លួនឯងវាកើតហេតុផលយ៉ាងម៉េចទៅជឿថាវាមាននេះមាននោះចឹងទៅអូហើយកាលណាមានមោហៈហ្នឹងវាអត់ដឹងរឿងពិតចឹងទៅធ្វើឲ្យចិត្តវាងងឹតគេហ្នឹងងឹតចូលទី2ទី3នេះគឺថារឿងទាំងឡាយហ្នឹងมันអាចឃើញច្បាស់វាបាត់បាំងมันឲ្យឃើញរឿងពិតទេជឿយកតែមកអាចឿយកតំងនឹងហើយលក្ខណៈមោហៈហើយចូលក្នុងអធិមោហៈទៀតបើត្រឹមតែបិទបាំងមិនអោយដឹងរឿងពិតអានឹងមោហៈហើយដល់កាលណាវាសុបមែនទែនវាចូលអាធោមួយទៀតជ្រៀតទៅហៅថាអធិមោហៈនឹងងប់មិនបែរណាទាញទេមិនបែរណាទាញទេហ្នឹងព្រោះយើងទៅប្រាប់ហ្នឹងរឿងទាំងយើងទៀតអានឹងចូលទៅអធិមោហៈប្រើពាក្យធម្មតាហៅថាផ្កាប់មុខហ្នឹងងប់ងល់ច្រើនណាស់រាល់ថ្ងៃមានអ្នកទៀតហើយវាទៅទាំងអស់អកុសលតែកាលណាវាទៅទាំងអស់នឹងវាទាញគ្នាវាទៅទាំងអស់ហ្នឹងហើយណាអ្នកជឿគ្រូទៅក៏ផ្កាប់មួយគ្រូទៅអ្នកជឿបើនិយាយពីនយោបាយអីក៏ផ្កាប់មុខមួយមេអញ្ចឹងទៅវាសិតតែ
ផ្កាប់ទាំងអស់ហ្នឹងអត់មានផ្ងាយទេហ្នឹងតែងប់ទៅដល់ទៅ4នេះអាសវៈបតតថាណាមានអាសវៈ3ជាហេតុចិត្តអញ្ចឹងអាសវៈទាំងអស់មានប៉ុន្មាន4មាន4មានកាមាសវៈទិដ្ឋាសវៈភវាសវៈនិងអវិជ្ជាសវៈអញ្ចឹងមិនបានមិនយកអាសវៈ4ជាហេតុចិត្តរបស់វាទៅថាខ្លួនវាជាអាសវៈ1ដែរអវិជ្ជានឹងវាជាអាសវៈ1ដែរហេតុចិត្តនឹងគឺជាបច្ច័យយ៉ាងគៀកអ្នកឧបត្ថម្ភវាឲ្យកើតបតតឋាននឹងមានថាឧទាហរណ៍ថាដើមឈើអញ្ចឹងដែលវាអាចលូតទៅលើទៀតបានតែថាមានឫសគល់របស់វាអញ្ចឹងហេតុគៀកមានជាខ្នងបង្អែកយ៉ាងមាំដោយមនុស្សយើងជាងកាលអត់ខ្លាហានដល់មានខ្សែអ្នកធំនៅពីក្រោយខ្នងទៅគេហៅខ្នងបង្អែកធ្វើឲ្យខ្លាហានធ្វើឲ្យច្រើមធ្វើឲ្យប្រហើននឹងហេតុចិត្តបច្ច័យចិត្តគឺថាអ្នកនៅចិត្តដែលឲ្យវាកើតនឹងឃើញទេមិនបើវាកើតទៅជាងឹតឈឹងអញ្ចឹងវាមានទិដ្ឋៈការយល់ខុសនឹងផងមិច្ឆាទិដ្ឋៈនឹងឃើញទេនឹងមិច្ឆាទិដ្ឋៈជាហេតុចិត្តកាមាសវៈនឹងគឺសំដៅដល់ការជាប់ជំពាក់នឹងជីវិតជាប់ជំពាក់នឹងរាងកាយវានាំឲ្យភ័យឃើញទេដល់ភ័យទៅធ្វើខុសកាមៈនឹងគឺកន្លែងនេះមិនមែនតែសំដៅតែរឿងប្រុសរឿងស្រីគឺថាអាជាប់ជំពាក់នឹងខ្លួនឯងជាប់ជំពាក់នឹងជីវិតនឹងខ្លាំងដល់ចឹងទៅលឺតែណាប៉កែមិនទៅរកឃើញទេមកពីជាប់នឹងឯងដល់ជាប់ចឹងវានាំឲ្យគិតខុសដល់គិតខុសនាំឲ្យងឹតឃើញទេហ្នឹងឯងហើយជាប់វល់នោះនឹងឯងអាត្មាក៏មិនដឹងថាជួយយ៉ាងម៉េចទេគាត់ថាជួយបយលអញ្ចឹងទៅអ្នកណាយល់ក៏គាត់យល់ទៅណាអញ្ចឹងបានបងម្នាក់មកងាកមិញញាតិយកមើលវីដេអូមិនសិលមិញសិនអ្នកយល់មកណាហើយក្រោយពីចប់ទៅមានបងម្នាក់ពីរអ្នកផ្សេងទៀតគាត់មកប៉ុន្តែអាត្មាអត់បានឡាយទៀតហ្នឹងគាត់ទុំស្ដាប់បាន3ខែមុននឹងនិយាយគាត់ស្រក់ទឹកភ្នែកមកសទុះសិនដូចថាគាត់ទុំបើកទ្វារឃើញអញ្ចឹងណាដូចថាពីមុនមកងឹតឈឹងគាត់ថាងឹតឈឹងមើលទៅណាងឹតហើយមិនដឹងថាដើរទៅណាទេគាត់នឹងមិនដឹងថាធ្វើអាជីវិតនឹងមិនឲ្យវាធូរណាហ្នឹងហើយហើយគាត់ក៏មិនមែនជាអ្នកក្រខ្សត់សម្បត្តិអីប៉ុន្តែមើលទៅណាក៏ងឹតដែររួចបលឺអត់ឃើញគាត់ថាធួរនឹងឯងដូចបើកទ្វារឲ្យគាត់ឃើញពិភពលោកនេះសារឡើងវិញហ្នឹងហើយហើយហ្នឹងហើយនៅក្នុងជីវិតហ្នឹងឯងហ្នឹងហើយបងអូនស្រីម្នាក់ហ្នឹងក៏គាត់មកម្សិលមិញគាត់និយាយដែរគាត់ថាគាត់ចាប់ផ្ដើមយល់យល់កន្លែងអាត្មាពយល់គាត់ស្ដាប់តែប្រហែល1ម៉ោងហើយយល់គាត់ស្ដាប់ច្រើនតែដំបូងហ្នឹងមិនមែនថាចាំស្ដាប់4 10 clip សិនបានយល់គាត់ស្ដាប់តាមក clip ហ្នឹងតាម clipដែលខ្មែរនិយាយពីជំនឿផ្ដេសផ្ដាស់ហ្នឹងជំនឿលើបោះលើខ្សែកថាលើស្អីស្អីគាត់ចាប់អារម្មណ៍លើពាក្យអាត្មានិយាយថារឿងហ្នឹងអត់មានអីពិបាកទេគិតតន្តិចទៅគិតតន្តិចទៅវាគ្មានណាបាំងអីទេយើងបាំងតែខ្លួនឯងបើយើងព្យាយាមគិតតន្តិចគិតតន្តិចឃើញគាត់ចាប់អារម្មណ៍លើពាក្យគិតតន្តិចគាត់អង្គុយគិតមែនដល់គិតតាមពាក្យអាតោបោះក៏ហមក៏ដល់អាតោស្រោចទឹកក៏ដល់បើគាត់ថាចុំលងងដល់ហើយណា
គាត់ដឹងគាត់ល្ងងអញ្ចឹងបានព្រះអង្គសម្ដែងថាបុគ្គលល្ងងតែចាប់ដឹងដឹងតែខ្លួនឯងល្ងងខ្លាចជាបណ្ឌិតវិញចាប់តែល្ងងឲ្យអត់ដឹងស្មានតែត្រូវហ្នឹងស្មានតែត្រូវស្មានតែឯងហ្នឹងវាដល់ពេលយើងដឹងបានដឹងឲ្យតែដឹងថាអូអាការគិតអញ្ចឹងវាល្ងងមែនហ្នឹងព្រះអង្គថាខ្លាចជាបណ្ឌិតបានខ្លះហើយព្រោះអីបានអញ្ចឹងចិត្តដែលមានធម្មជាតិដឹងកើតជាមួយអាធម្មជាតិអីសម្រាប់ដឹងផ្ទុយជាមួយនេះផ្ទុយជាមួយនឹងមោហៈនេះអាពេលវាបិទមិនឲ្យដឹងវាល្ងងហ្នឹងចុះពេលដឹងស្អីគេអាដឹងហ្នឹងគឺបញ្ញាបើបញ្ញាអត់កើតមិនដឹងថាហ្នឹងល្ងងហ្នឹងមិនដឹងថាខ្លួនឯងល្ងងដឹងថាខ្លួនឯងល្ងងអាធាតដឹងនឹងឯងជាបញ្ញារកឃើញរកឃើញចំណុចរបស់យើងហ្នឹងមនុស្សបើអត់រកចំណុចខ្សោយរបស់ខ្លួនឯងឃើញទេមិនអាចអភិវឌ្ឍខ្លួនឯងបានទេហ្នឹងហើយតែមាននេះមកមហាននិយាយខ្លាចអន់អាហ្នឹងកាន់តែអន់នឹងមកគេខ្លាចគេដឹងថាអញអន់ហើយតាមពិតអន់មែនសោះហ្នឹងតាមពិតអន់មែនសោះហ្នឹងមែនអត់ហ្នឹងអញ្ចឹងមែនថ្មហងៃថ្មរៀនថ្មអ្នកជួយថ្មសឹកក្មេងៗហ្នឹងហ្នឹងក្មេងៗខ្លះសឹងអាយុប្រហែលកូនថ្មក៏ថ្មសួរដែរពីមុនមាននេះដែរដល់មាននេះអត់ចេះហ្នឹងអញ្ចឹងបានអឺពាក្យធ្លាប់និយាយតថាបើចង់រៀនវាទល់សម្រាប់អាចារ្យហ្នឹងណាចង់រៀនទល់នឹងចង់បានផ្លែផ្កាយល់ភ្លើងដុតគល់ថ្មលឺតាំងពីមិនតន់បួសប៉ុន្តែគ្រូទុបយល់ឯណាឯណីប៉ាន់តាំងពិតពាក្យហ្នឹងអ្នកចេះធោះបកើតទេអ្នកអត់រៀនធោះអត់ដល់ជំរៅរបស់វាទេហ្នឹងអីណាថាចង់ចេះឲ្យសម្រាប់អាចារ្យឲ្យស៊ូដេញដោលអីអីវាមិនមែនរឿងហ្នឹងជាងការទៅស៊ូដេញដោលទៅមានអ្នកជាមួយនឹងអាចារ្យហ្នឹងទៅទៀតឯងគ្រាន់បើទៅកាច់មូលអីណាណីទៅដល់ឆ្លើយតាមធោះត្រូវហ្នឹងតាមពិតអាចារ្យក្នុងចិត្តខ្លួនឯងទេអាចារ្យតិតអាចារ្យតន់អាចារ្យមានហ្នឹងអាចារ្យតិតតន់មាន3ហ្នឹងអាតិតហ្នឹងវិឆាតិថេតន់ហ្នឹងតណ្ហាមានហ្នឹងមានអ្នកឃើញទេអញ្ចឹងកាលណាយើងចង់បើយើងចង់ចេះជាងកាយើងទៅអញចាស់ពេកគ្រូអញក្មេងឃើញទេទៅឃើញទេចង់ចេះដែរតែថ្ងៃនេះទៅចង់ទៅស្ទូចត្រៃលេងជាប់ដោយតណ្ហាឃើញទេហើយមួយទៀតអូពេលចង់ចេះមិនឃើញព្រោះទឹកថេវានាំទៅហើយនោះទៅជឿតែខ្មោចជឿតែព្រាយទៅជឿតែអំបោះក្រហមស្ដាប់ធម៌មកចង់ស្ដាប់ទៅជឿតែគ្រឹះអាហ្នឹងទឹកថេបាំងទឹកថេនាំទៅมันអាចមានពលឺបានទេហ្នឹងហើយលើថ្ងៃនេះពយលពីអង្គធម៌ថ្មីកន្លែងសង្ខារបច្ចយាវិញ្ញាណហ្នឹងអង្គទី1គឺអវិជ្ជាបច្ចយាសង្ខារាយើងអវិជ្ជានឹងអីខ្លះយើងបានរៀនខ្លះៗមានសេចក្តីមិនដឹង8មែនណា8ហ្នឹងចាំអស់ហ៎អស់ចាំបងផ្លឹកប្រកែងផ្លឹកចាក់គ្រឿងឲ្យតែមានកដាស់មើលទៅយល់វិញបានណាហ្នឹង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 រំលឹកបន្តិចទៅមានអីខ្លះមានអីខ្លះទុក្ខេអញ្ញណังមិនដឹងទុកតាមសេចក្តីពិតអញ្ចឹងបានញាតញោមមកត្អូញរឿងទុកនេះទុកនោះណាចាំស្មារាប់ប្រាប់វិញចាំទុកនឹងមានប្រហែលហើយ
ហើយចាំហើយចាំវិនិច្ឆ័យថាតើទុកញាតិញោមនឹងមានលើសពីអានឹងអត់ធម្មតាអូនទេពុទ្ធដឹងអស់ទុកអីខ្លះដឹងអស់ហើយព្រះអង្គដឹងជាងយើងទៀតហើយពេលដែលព្រះអង្គមានទុកដំបងភ័យជាងយើងទៀតហ្នឹងប៉ិនព្រះអង្គឃើញរួចហើយព្រះអង្គរកវិធីដោះស្រាយឲ្យយើងហើយហើយតាហ្នឹងហើយព្រះអង្គជាអគ្គមហាបណ្ឌិតជាកំពូលគ្រូជាសាស្ត្រាចារ្យអ្នករកឃើញទុកនិងវិធីដោះស្រាយទុកហើយយើងរាល់ថ្ងៃរកទុកអត់ទៅរកអ្នកដែលមានបញ្ញាដើម្បីដោះស្រាយទុកទេទៅរកគ្រូអុចវៃដងងាប់ចឹងយើងទៅរកមនុស្សងងងដោះមកចេញទុកនេះវាពិបាកដោះណាស់ហើយបើយើងមិនទៅរកមនុស្សឆ្លាតអុចដោះយើងទៅរកតែមនុស្សលងងណាស់នឹងទៅរកមនុស្សអត់ដឹងផ្លូវនឹងទៅដោះឲ្យយើងមិនកើតសំបីតែនៅនេះមានបញ្ហាក៏គេទៅរក counselor អ្នករៀនសូត្រចេះដឹងដែរមែនទេណាហើយយើងក៏ផ្នែកជំនឿវិញទៅរកតែគ្រូបោកគ្រូមែនតែនក៏ថាមិនថាបោកទាំងអស់ឯងគ្រូគេមានក្បួនគេមានអីមែនខ្លះបើខ្លះទៀតវាបោកនៅក្នុងនឹងអញ្ចឹងអវិជ្ជាបច្ចយាសង្ខារាដល់នេះសង្ខារបច្ចយាវិញ្ញាណនឹងចឹងយើងសិក្សាអំពីសង្ខារដែលជាផលនៃអវិជ្ជានេះសង្ខារនេះជាផលនៃអវិជ្ជាផងវាជាបច្ច័យនៃវិញ្ញាណផងប៉ុន្តែជាសង្ខារអីចឹងបានតែយើងមិនរៀនឬតែសង្ខារសង្ខារសង្ខារមិនទៀងសង្ខារមិនទៀងចឹងវាហ្នឹងហើយយើងនិយាយតែរឿងមិនទៀងមួយវាអត់អស់រឿងទេសង្ខារាក្នុងទីនេះបើនិយាយឲ្យអស់គឺអភិសង្ខារអភិសង្ខារវាមកពីបញ្ញៈហើយនឹងអភិសង្ខារនេះបញ្ញៈហ្នឹងប្រែថាបុណ្យហើយអានេះមកពីនិពាកបល័យវិញចេះស្មាបញ្ញាភិសង្ខារតាមពិតពាក្យដើមវាមកពីបញ្ញាបូកនឹងអីយ៉ាអភិសង្ខារចា៎នឹងដល់ទៅបញ្ញានេះនឹងនឹងបញ្ញាមកស្រោបមួយអភិសង្ខារចំណានអ្នកចេះបល័យបើកាលណារៀនធោះទៅវាដឹងឫសគល់ពាក្យហើយឆាប់យល់នឹងបើយើងអត់ចេះកំណើតបល័យហ្នឹងយើងដឹងដែរដឹងថាហ្នឹងមានន័យថាម៉េចប៉ិនវាអត់ដល់បេះដូងវាហ្មងហ្នឹងហើយនេះអទី1បញ្ញាភិសង្ខារបើតាមក្បួនបល័យបញ្ញានិងអភិសង្ខារហើយតាមក្បួនទីខៈស្រៈនៅក្នុងសន្ធិមើលអាត្មាដូចចង់ភ្លេចអស់ក្បួនវាថាស្រៈទាំងពីរមានរូបស្មើគ្នាគឺអនិងអឥនិងអ៊ីអ៊ូនិងអ៊ូបើលុបស្រៈខាងដើមហើយត្រូវទីខៈស្រៈខាងចុងហ្នឹងក្បួនវាណា
ឧទាហរណ៍តត្រៈនិងអយ៉ាងជាតត្រាយ៉ាងក្នុងក្បួនសន្ធិអញ្ចឹងនៅក្នុងនេះនៅក្នុងនៅក្នុងបញ្ញៈនេះតាមពិតក្នុងក្បួនបល័យវាមានស្រៈអនៅក្នុងញោហ្នឹងគឺអនិងអនេះអញ្ចឹងនៅក្នុងជញ្ជនៈមួយមួយដែលមានសំឡេងទល់តែមានស្រៈនៅក្នុងហ្នឹងដូចតាមពិតជញ្ជនៈជាភាសាគោភាសាអត់មានសំឡេងទេដល់តែដាក់ស្រៈទៅក្នុងហ្នឹងបានមានសំឡាក់ដូចជាអសកអញ្ចឹងគឺមានស្រៈអនៅក្នុងហ្នឹងបានវាចេញជាកហ្នឹងហើយអញ្ចឹងបើមិនចឹងវាអត់មានសលេងទេអញ្ចឹងបានស្រៈហ្នឹងមិននៃម្យ៉ាងទៀតថាជាថោជារបស់អត់មានទេហ្នឹងហើយវារៀនក្បួនពីរៀនមួយរូបដែរហ្នឹងឧទាហរណ៍ថាឧទាហរណ៍មួយទៀតក្បួនវេយ្យាករណ៍គេអាហ្នឹងហើយអញ្ចឹងមិនក្នុងបល័យសមមានក្បួនមកវាអនិងអហ្នឹងអនិងអនៅពេលណាដែលគេគេលុបស្រៈមួយចេញវាចេញជាស្រៈអាតែហៅថានេះស្រៈអនេះនៅខាងដើមស្រៈអនេះនៅខាងចុងលុបអានេះមួយគេថែមស្រៈអាឲ្យអាខាងចុងនេះអញ្ចឹងឃើញទេនឹងលុបខាងដើមហើយទាញអានេះមកអញ្ចឹងគេសង្កល់ឃើញនៅក្នុងពាក្យហ្នឹងអាទៀកដើមគឺបញ្ញៈទេមិនក៏ទៅជាសាអាអញ្ចឹងកាលណាវាចេញជាសាអាមកវាមាន something ហើយដោយសារគេលុបមួយចេញអញ្ចឹងបើគេឃើញអាសាអានេះគេដឹងច្បាស់ថាអូអាខាងដើមនេះអានេះត្រូវបានលុបចោលហើយអានឹងតាមក្បួនប៉ុន្តែឡូវមិនបាច់ទៅគិតដល់ហ្នឹងនាំវិញធៀបប៉ុន្តែមកវិញថាបញ្ញាភិសង្ខារនេះវាមកពីពាក្យថាបញ្ញានិងអភិសង្ខារហ្នឹងមិនមែនអាភិសង្ខារទេគឺអភិសង្ខារអភិសង្ខារនេះប្រែថាជាធម្មជាតិសម្រាប់តតែងហ្នឹងមិនប្រែថាសង្ខារមិនទៀងឯងមិនអញ្ចឹងឯងអភិសង្ខារការតតែងឬក៏ជាធម្មជាតិសម្រាប់តតែងឲ្យបង្កើតឲ្យមានផលណាហៅថាអភិសង្ខារស្មើនឹងពាក្យថាកម្មដែរអភិសង្ខារបើនិយាយទៅស្មើនឹងកម្មហ្នឹងកម្មកមមួយជាងមួយជួនកាលហៅថាអភិសង្ខារជួនកាលហៅថាកម្មអញ្ចឹងយើងអាចនិយាយបានថាអវិជ្ជាជាបច្ច័យឲ្យកើតសង្ខារស្មើនឹងនិយាយថាអវិជ្ជាជាបច្ច័យនាំឲ្យកើតកម្មហ្នឹងហើយនឹងសិស្សានុសិស្សនឹងមើលសិស្សនឹងអនុសិស្សសិស្សនឹងអនុសិស្សសិស្សានុសិស្សមិនចេះសរសេរទេណានឹងអញ្ចឹងនេះដូចពាក្យសិស្សមិញមកលើកមកទៀតលុបនេះចេញមួយខ្ញុំលើកមកថាសិស្សសិស្សបូកនឹងនឹងអនុសិស្សឃើញទេវាទៅជាសិស្សានុសិស្សសមមានក្បួនត្រឹមត្រូវហ្នឹងមិនជាសរសេរនឹកឃើញទេមិនសិស្សនុសិស្សមែនទេសិស្សានុសិស្សអញ្ចឹងនៅគេតែគេភ្ជាប់គ្នានេះនៅក្នុងខាងដើមនេះ
នៅក្នុងសិស្សណាសិស្សស័កសិស្សស័កនៅក្នុងស័កនឹងមានស្រៈអមួយនៅក្នុងនឹងហើយនឹងអានេះស្រៈអនេះនៅខាងដើមគេអញ្ចឹងគេលុបស្រៈអនៅក្នុងអានេះទៅបានគេយកស្រៈអាខាងនេះទៅទាញជាប់ណាហ្នឹងនេះស្រៈអានេះទៅដាក់សកត់នៅលើអសហ្នឹងมันអាចมันលុបអអក្នុងសហ្នឹងចេញហើយយកស្រៈមួយទៀតមកដាក់បានហ្នឹងអញ្ចឹងបានស្រៈខ្មែរយើងមានស្រៈអមួយហ្នឹងណាអញ្ចឹងនៅក្នុងគ្រប់ជនជាអ្នកទាំងអស់សត្វតែមានស្រៈអនៅក្នុងហ្នឹងហ្នឹងហើយចឹងឧទាហរណ៍កស្រៈអបើគេយកស្រៈអទៅដាក់ពីលើគឺលុបស្រៈអក្នុងចឹងនឹងចេញមកបានដាក់ស្រៈអកើតបើយើងមិនដែរគិតទេអាហ្នឹងហ្នឹងដឹងកស្រៈកែហ្មងហ្នឹងហើយសិស្សអនុសិស្សសិស្សហ្នឹងគឺថាសិស្សទូទៅដល់អនុសិស្សសិស្សតូចតូចសិស្សបន្តចឹងសិស្សអនុសិស្សគឺសិស្សតូចសិស្សធំហ្នឹងហើយហ្នឹងហើយសិស្សទាំងអស់សិស្សតូចសិស្សធំហៅថាសិស្សអនុសិស្សនឹងដូចប្រធានាធិបតីប្រធាននិងអធិបតីឃើញណាប្រធានមែនប៉ុន្តែជាធំលើគេហ្នឹងអធិបតីជានានុជនឃើញណាជននិងអនុជនហ្នឹងសិតតលុបស្រអអាក្នុងអភិជនៈខាងដើមហើយទាញអាសាអាខាងចុងហ្នឹងយកមកដាក់លើអាជាញ្ញៈខាងដើមហ្នឹងហ្នឹងហើយអូការរៀនបាលីសបាយសបាយមួយយ៉ាងរៀនភាសាបាលីសបាយមួយយ៉ាងសួរគ្នាអោពាក្យនេះមកពីអីវែកមកខ្ទេចពេកមកមានធាតមានបច្ច័យមានវិផត់មានកាលមានស្អីស្អីចឹងទៅគឺថាពាក្យមួយមួយបែងចែកខ្ទេចទៅសបាយចែកឲ្យសួរដូចលេងពាក្យបដៅចាស់ចាស់ពីមុនគាត់ប៉ុន្តែពាក្យបដៅខណ្ឌយន័យតែអានេះវាខ្ទេចខ្ទេចដូចធម្មៈអញ្ចឹងវាមិនមែនពាក្យដើមជាធម្មៈគឺមកពីធរៈធាតុអីចឹងណាធាតុដើមរបស់វាអញ្ចឹងអ្នករៀនបាលីនៅខ្វះតែយល់សភាវៈមួយហើយបើមិនទៅយល់សភាវៈអភិធម្មទៀតខ្លាំងហ្មងហ្នឹងប៉ុន្តែគាត់ថាយើងរៀនតែភាសាទៅអត់រៀនសភាវៈដល់អញ្ចឹងទៅចេះតែបាលីដាក់បដហើយឥឡូវតើអវិជ្ជាជាបច្ច័យអនុមកើតសង្ខារនឹងសង្ខារនឹងជាស្អីអញ្ចឹងយើងយល់ដល់អង្គធម៌មួយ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 អញ្ចឹងជាសរុបមកថាអវិជ្ជាបើយើងចាំអីមិនច្បាស់ថាអវិជ្ជាគឺជាសភាវៈដែលមិនដឹងសេចក្តីពិតណាមិនដឹងសេចក្តីពិតនៃនាមរូបនឹងមិនដឹងសេចក្តីពិតនៃអារម្មណ៍ឬមិនដឹងសេចក្តីពិតនៃហេតុបច្ច័យនឹងឯងហ្នឹងហើយអានឹងយើងនិយាយសរុបហើយដល់ទៅកាលណាវាកើតឡើងហើយវាមិនមែនតទេទេកាលណាវាកើតឡើងវាជាបច្ច័យឲ្យកើតអភិសង្ខារណាឬក៏ជាបច្ច័យឲ្យកើតកម្មតើអភិសង្ខារមានចែកចេញជាប្រមាណអភិសង្ខារសរុបទាំង3ហ្នឹងគឺកម្មនឹងឯងហៅតែអភិសង្ខារមួយម៉ាត់ក៏បានប៉ុន្តែវាមានប្រមាណថ្នាក់ទី1ហៅថាបញ្ញអភិសង្ខារតែមួយក៏កម្មដែរបងហ្នឹងអភិសង្ខារគឺកម្មនឹងឯងអភិសង្ខារកម្មកម្មនឹងមាន3កម្រិតទី1ហៅថាបញ្ញាភិសង្ខារបញ្ញាភិសង្ខារអញ្ចឹងបញ្ញៈនេះយើងប្រើជំនួសពាក្យថាកុសលឬក៏បុណ្យនឹងភាសាសំស្ក្រឹតទេបុណ្យយៈបុណ្យយៈបុណ្យណយតែបើបាលីហៅថាបញ្ញាបញ្ញាអញ្ចឹងបញ្ញាភិសង្ខារនឹងត្រូវថា
អភិសង្ខាតួបុណ្យនឹងជាអភិសង្ខាណាកុសលកម្មនឹងអីហ្នឹងហើយកុសលកម្មប៉ុន្តែហៅថាបញ្ញាភិសង្ខាតទេហ្នឹងកុសលកម្មតាមកម្រិតដែរហៅត្រឹមមហាកុសលហើយនឹងរូបាវចរៈកុសលពីរហ្នឹងឯងហៅថាបញ្ញាភិសង្ខាសអភិធម្មទាំងអស់បើអត់ចេះអភិធម្មយើងមិនបាក់រៀនទេតើអត់ចេះអភិធម្មចឹងបានថ្មឃើញញាតិញោមយកសច្ចៈធុយមកនិយាយយកពុទ្ធចៈសមុទ្របាទមកនិយាយចេះតែនិយាយហើយប៉ាន់ណាប៉ាន់ណាខូចធោះព្រះអង្គអស់បើអត់ចេះគ្រឹះអភិធម្មទេដូចអ្នកទៅបកស្រាយចំណោតអត់ចេះគណិតចឹងចេះថាទៅព្រោះអភិធម្មនឹងគឺដូចក្បួនគណិតដើម្បីឲ្យមនុស្សឈានទៅអានាឡាយចំណោតបានឬក៏គេដោះស្រាយសម័យកាលឬក៏ស្អីស្អីអត់មានអដិញអភិធម្មអើគណិតជាហ្នឹងគណិតជាគ្រឹះទេតូរិនរូបជាក៏អត់ចេះតូរិនគីមីក៏អត់ចេះតើបកស្រាយសម័យកាលអីខ្ពស់ខ្ពស់តើអត់ចេះគណិតគឺអត់កើតយ៉ាងណាមិញសច្ចៈធោក៏ដោយបរិច្ចៈសមុបាទនេះក៏ដោយអូអ្នកប៉ាកែនិយាយយ៉ាងម៉េចក៏ដោយចូលអត់ដល់ទេនិយាយទៅទាញទៅណាឆ្កុយខុសអត់អត់ដល់បេះដូងធរទេហ្នឹងអត់ដល់និយាយទៅស្ដាប់សមហេតុសមផលមិនមែនថាអត់ទេតែស្ដាប់អ្នកប៉ាកែនិយាយជាបរទេសក៏ដោយជាអីក៏ដោយហ្នឹងណាប៉ុន្តែតើគាត់ខ្វះ basic អភិធម្មគឺគាត់ចូលអត់ដល់ទេហើយចូលទៅក្នុងមិច្ឆាទិដ្ឋិដែរសច្ចៈធម៌ហ្នឹងក៏ចូលទៅក្នុងមិច្ឆាទិដ្ឋិក៏ដែរអ្នកនិយាយសច្ចៈធម៌ហ្នឹងតាមពិតអ្នកច្បាស់សច្ចៈធម៌គឺដោះអមិច្ឆាទិដ្ឋិហ្នឹងប៉ុន្តែបើអត់ចេះអាបាតគ្រឹះរបស់អភិធម្មហ្នឹងទេនិយាយវាមិច្ឆាទិដ្ឋិកំពុងបញ្យល់គេហ្នឹងបើខ្ញុំយល់តែរឿងខ្មែរឧទាហរណ៍អញ្ចឹងថាបាតគ្រឹះរបស់រូបជាគីមីគណិតជាហ្នឹងរូបជាគីមីស្អីដែលយើងរៀនសម័យកាលអីខ្ពស់ខ្ពស់ទៅបាទគ្រឹះរបស់វាគឺគណិតវិទ្យាបើអត់ចេះគណិតវិទ្យាទេទៅបកស្រាយរូបវិទ្យាទៅបកស្រាយសម័យកាលទៅបកស្រាយគីមីវិទ្យាចេះថាទៅស្មានយល់ទៅអាហ្នឹងគឺស្មានយល់ឧទាហរណ៍លេខកើតលេខកើតលេខកើតទៅមនុស្សបញ្ញាអន់ជាចំហមាត់ស្ដាប់ទៅអូសំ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 យល់អាលាយខ្ទេចគឺមកពីអ្នកសំហ្នឹងអាហ្នឹងដែលព្រះអង្គសម្ដែងថាសាសនាតថាគតនេះធម្មវិន័យតថាគតនឹងរលាយព្រោះទៅពួកអ្នកប្រាជ្ញពីព្រោះអីពួកអ្នកប្រាជ្ញប្រកែកនិយាយទាញពាក្យព្រះអង្គមកបន្តិចមកយកទៅអាប់ឡាយទៅគំនិតខ្លួនឯងទៅយូរយូរវាបាត់អាភិបដើមនេះអ្នកដែលអត់រៀនពីបរមត្តមកហ្នឹងហ្នឹងខ្វះអីអ្នកប្រកែកនិយាយហើយដល់អ្នកស្ដាប់អ្នកមិនប្រកែកស្រាវជ្រាវផងចេះចំហមាត់ទៅណាជាគ្រឹះជាគ្រឹះនៃធម៌ទាំងអស់អញ្ចឹងបានថាឲ្យបើសិនជាញាតិញោមដាក់ចិត្តរៀនអាគ្រឹះអភិធម្មហ្នឹងសឹងថាបីដកអំបាច់អានក៏បានដែរវាឆ្លុះបញ្ចាំងទាំងអស់ចេញទៅហ្មងចេញទៅចេញពីអភិធម្មហ្នឹងហ្មងដូចថ្មរងឯងថ្មមិនត្រូវអានបីដកទាំងអស់អីទេថ្មគ្រាន់ថាត្រូវអានស្រាវជ្រាវខ្លះនៅចំណុចណាដែលថ្មយកមកជា reference ប៉ុន្តែគោលការណ៍សំខាន់គឺ basic របស់វាអភិធម្មនឹងឯងហើយនៅពេលដែលយើងយល់អភិធម្មកាត់បន្ថយគំនិតច្រើនណាយើងបានថ្វាយឆ្លើយសំណួររាល់ថ្ងៃឆ្លើយដោយទំនុកចិត្តឆ្លើយដោយ
ឆ្លើយមិនមែនចេះតាថាទេធ្វើបាត់ថាសំនួរនឹងថ្មអត់ដែលលឺទេប៉ុន្តែសួរថាការប្រព្រឹត្តរបស់សត្វលោកនឹងវាអត់លើសពីប៉ុណ្ណឹងនេះនេះធូបប៉ុណ្ណឹងប៉ុណ្ណឹងនេះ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 អភិសង្ខេប3វាអត់លើសពីប៉ុណ្ណឹងទេមហាកុសល8រូបវចរៈកុសល5អកុសលចិត្ត12ហើយនឹងអរូបវចរៈកុសល4អំពើរបស់សត្វលោកក្នុងត្រៃភពនេះមានតែប៉ុណ្ណឹងអង្គុយនិយាយនឹងនិយាយមនុស្សមកកោតអ្នកមក100កោតអ្នកបើធ្វើឲ្យហួសពីប៉ុណ្ណឹងហ្នឹងវាខណ្ឌក្រណាខុសរូបភាពហ្នឹងតែអាធិធដើមយើងដឹងដូចមកធ្លាប់និយាយថាញាតិខ្ញុំជាឆ្ងល់ថាអាត្មាមិនក៏សួរទៅមិនក៏ចេះតែឆ្លើយបានអានេះរបៀបខណ្ឌចេះថាឧទាហរណ៍ថាអាត្មាស្គាល់មេស្គាល់ស្គាល់មេអំបិលស្គាល់អាវត្ថុធិធដើមធិធដើមធិធដើមរបស់វាឯញាតិខ្ញុំខណ្ឌយកទៅលាយដាក់ពណ៌នេះបន្តិចទៅហើយអាត្មាស្គាល់ពណ៌ទៀតស្គាល់ពណ៌អីអស់ធ្វើឲ្យអាត្មាភ្លក់មកដឹងថានេះជាប្រភេទបង្អែមហើយញាតិខ្ញុំទៅលាយធ្វើរូបភាពអីផ្សេងបើញាតិខ្ញុំដាក់អំបិលច្រើនអានេះមិនមែនជាលក្ខណៈបង្អែមទេប្រៃវាដឹងអញ្ចឹងណាដូចបដូរពេជ្រណាល្វីងវានៅក្នុងអីក៏ល្វីងនៅក្នុងអីក៏ល្វីងដឹងអាដើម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 វាហ្នឹងឫសគល់របស់វាអញ្ចឹងចេញជារូបភាពអីក៏ដឹងណាហ្នឹងច្បាស់នៅក្នុងមនុស្សទាំងអស់ហ្នឹងស្មារតីវិនិច្ឆ័យច្បាស់ក្នុងលក្ខណៈអីជាវត្ថុជនលក្ខណៈអីជាអរិយបុគ្គលហ្នឹងយើងដឹងអញ្ចឹងយើងលែងងប់ហើយឈប់វែងឈប់ងប់មិនងប់នឹងខ្លួនឯងក៏មិនងប់ជាមួយនរណាម្នាក់តែយើងក៏មិនឲ្យតម្លៃគេទាបពេកឬក៏ខ្ពស់ពេកសាមញ្ញដឹងធម្មញ្ញធម្មតាថាមនុស្សមានអកុសលនិងកុសលគណៈណាជាកុសលយើងទទួលយកទៅគណៈតាជាអកុសលដឹងថាប្រព្រឹត្តមកវាអាក្រក់ហើយមានអីចម្លែកដូចកំប៉ុងមួយដែលមានស្អីក៏ក្រិចក្នុងហ្នឹងវាចេញមកស្អុយហើយមានអីចម្លែកឃើញនៅពេលឃើញមនុស្សធ្វើខុសឬក៏បសក់ធ្វើខុសមនុស្សជេរប្រចោលគ្នាស្មាខិនពយលបើឲ្យស្មាទៅតមមិនឲ្យខឹងមិនមួយគាត់ទៅមិនបើអរិយបុគ្គលបើព្រះអរហន្តមកជេរប្រចោលយើងចាំចម្លែកបើវត្ថុជនស្រែកជេរប្រចោលមានអីចម្លែកវាក៏ក្រិចតែអញ្ចឹងវត្ថុជននោះវាធម្មតាដល់ចុងស្រួលហ្នឹងហើយហ្នឹងហើយហ្នឹងហើយឥឡូវបោះមើលមេរៀនយើងឲ្យយល់បញ្ញាភិសង្ខាពាក្យតផលនៃអវិជ្ជាតនេះមកបញ្ជាក់ម្ដងទៀតថាវាមិនមែនថាអវិជ្ជាកើតសិនរួចហើយបានវាបង្កើតផលជាសង្ខាមិនមែនអញ្ចឹងឯងវាកើតទៅជាមួយគ្នានឹងឯងនៅក្នុងចិត្តបាតជាមួយគ្នានឹងឯងឧទាហរណ៍ថានៅក្នុងអានេះមិននៅក្នុងចិត្តបាតឯនៅក្នុងចិត្តបាតខុសគ្នាបើនៅក្នុងពួកអបញ្ញាចិត្តបាតស្អីគេទៅចិត្តបាតមានការកើតឡើងនៃចិត្តព្រមគ្នាប៉ុន្តែនិយាយច្រឡំបន្តិចសុំទោសមិនមែនជាវិបាកទេយើងកាលណាយើងនិយាយថាជាបច្ច័យឲ្យកើតស្អីមួយទៀតអាណាកើតពីអាហ្នឹងយើងហៅថាវិបាកមិនមែនអញ្ចឹងទាំងអស់ហែហៅថាបច្ចយុបណ្ណៈនេះមកសរសេរឲ្យតិចឲ្យយល់ពាក្យហ្នឹងមួយបច្ច័យបច្ច័យនេះជាហេតុនេះថាយល់ពាក្យនេះមួយបច្ច័យនឹងជាហេតុ
ដល់បច្ចយុបណៈជាផលប៉ុន្តែផលនេះមិនមែនវិបាកទេវិបាកផ្សេងអញ្ចឹងដែលយើងឮនិយាយបច្ចយោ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 ហើយអាណាជាផលនៃបច្ចយោហ្នឹងគឺបច្ចយុបណៈហ្នឹងឯងប៉ុន្តែនៅក្នុងមហាប្រធានក្តីអត់លើពាក្យបច្ចយុបណ្ណហ្នឹងឯងលើតែបច្ច័យបច្ច័យហេតោបច្ចយោអារម្មណបច្ច័យអធិបតបច្ច័យលើតែបច្ច័យបច្ច័យបច្ច័យអាត្មាទៅទិញដំបងវាអត់ចាំអាដើមឲ្យទៅគេថាដើមហើយលើអាឡែងបច្ច័យនេះហ្នឹងហើយឥឡូវយើងវិលទៅដើមបន្តិចនេះកន្លែងសូននេះអាណាជាបច្ច័យអាណាជាបច្ច័យប៉ាន់មិញណាចាំមើលអវិជ្ជាបច្ច័យសង្ខារាឃើញទេអវិជ្ជាជាបច្ច័យឬក៏បច្ច័យប៉ាន់អវិជ្ជាអវិជ្ជាជាបច្ច័យដល់តែអសង្ខារដែលកើតព្រោះអវិជ្ជានឹងជាបច្ច័យប៉ាន់ណាឃើញទេមិនមែនវិបាកឯណាមិនមែនវិបាកទេមិនមែនវិបាកទេមានន័យថាវាកើតមានព្រោះអវិជ្ជានឹងឧទាហរណ៍ដូចកុសលមិញចឹងឥឡូវកុសលដែលមហាកុសលមហាកុសលតាមពិតអត់មានអវិជ្ជានៅក្នុងនឹងទេអត់មានមោហៈនៅក្នុងនឹងទេតែវាជាបច្ចយប័ណ្ណនៃអវិជ្ជាដែរឧទាហរណ៍ហ្មងទីហោះយើងទៅស្ដាប់ធម៌និយាយពីជាតិពីកំណើតអញ្ចឹងណាជាតិពីកំណើតអញ្ចឹងទៅអកាលណាធ្វើកុសលនាំឲ្យបានសេចក្តីសុខឃើញទេនោះជាប់ជាមួយសុខនឹងទៀតដល់ជាប់ជាមួយសុខអកណៈជាប់ជាមួយសុខនឹងជាលោភៈមូលចិត្តលោភមូលចិត្តអញ្ចឹងអវិជ្ជាទុំនៅក្នុងនឹងបាទអវិជ្ជាទុំនៅក្នុងមោហៈកើតនៅក្នុងទុំអានេះយើងប្រាថ្នាយើងដឹងថាពុទ្ធសំដែងពុទ្ធអត់មានអវិជ្ជានៅក្នុងពោលហ្នឹងព្រះអង្គសំដែងពីហេតុនេះវានាំឲ្យកើតនេះអានេះវានាំឲ្យកើតនេះតែព្រះអង្គអត់មានប្រាថ្នាហ្នឹងណាតែយើងពុទ្ធជនអ្នកស្ដាប់នេះឧទាហរណ៍ថាកាលណាធ្វើទាននាំឲ្យមានទ្រព្យសម្បត្តិកើតជាតិណាណាទៅមានទ្រព្យសម្បត្តិពុទ្ធសំដែងព្រះអង្គអត់ជាប់ទេតែយើងជាប់អូធ្វើទាននាំឲ្យបានទ្រព្យសម្បត្តិអញ្ចឹងជាប់ជាប់ចិត្តនឹងជាប់បាត់ហ៎ជាប់បាត់ហ៎នឹងអាធ្វើដោយខ្លួនឯងនាំឲ្យខ្លួនឯងត្រូវសម្ហេតបើបបួលគេដឹកនាំគេឲ្យធ្វើដែរនឹងមានបរិវារសម្បត្តិពពុទ្ធសំដែងតែហេតុនឹងផលទេតែព្រះអង្គអត់ជាប់ទេតែយើងអ្នកស្ដាប់នេះយើងជាប់អញ្ចឹងអូមែនអញ្ចឹងអញត្រូវធ្វើទានដោយខ្លួនឯងដើម្បីបានទ្រព្យសម្បត្តិហើយត្រូវបបួលគេដើម្បីឲ្យមានញាតសម្បត្តិអញ្ចឹងអាកណៈចិត្តប្រាថ្នាអញ្ចឹងជាលោភៈមូលចិត្តមិនមែនកុសលទេណាមែនកុសលទេមិនមែនជាកុសលទេហើយមិនបានបានទៅជាប់អញ្ចឹងធម្មពីមានមោហៈនឹងវាកើតជាមួយចិត្តនឹងតាមពិតអាកលែងនោះក៏កលែងទុកដែរតែមោហៈនឹងវាបិទដើម្បីឲ្យលោភៈនឹងជាប់ជាមួយនឹងអានឹងដល់ពេលអាលោភៈនឹងប្រាថ្នាអញ្ចឹងអញ្ចង់មានទ្រព្យអញ្ចង់មានសម្បត្តិអញ្ចង់មានញាតអញ្ចឹងក៏ផ្ដើមធ្វើកុសលនោះដល់ពេលចាប់ផ្ដើមលះបង់ធ្វើកុសលធ្វើអីនេះមហាកុសលនឹងកើតឃើញទេមហាកុសលនឹងពេលហ្នឹងអាមោហៈអវិជ្ជានឹងលត់ដែរតែវាជាកម្លាំងវាជាបច្ច័យឲ្យកើតកុសលឃើញណាជាបច្ច័យអញ្ចឹងកុសលហ្នឹងមិនមែនជាផលនៃបញ្ញាទេវាជាបច្ចយប៉ាណៈរបស់អវិជ្ជាព្រោះអវិជ្ជាហ្នឹងវាឲ្យយើងទៅបំពេញកុសលហ្នឹងប្រាថ្នាសម្បត្តិក្នុងភពហ្នឹងហើយយកពាក្យ
ហ្នឹងហើយអញ្ចឹងមើលតំណើមើលតំណើយើងទៅធ្វើបុណ្យរាល់ថ្ងៃមានចេញពិភពណាសិតតែធ្វើបុណ្យព្រោះអវិជ្ជាជាបច្ច័យណាតែបើសិនជាអត់មានធ្វើតំណើហ្នឹងទៅព្រោះអត់បានមហាកុសលដែរហ្នឹងហើយវាខុសពីតំណើរបស់ហ្នឹងហើយរបស់ព្រះពុទ្ធអញ្ចឹងបានព្រះអង្គសម្ដែងថាតថាគតមិនសរសើរកុសលដដាលដដាលទេអញ្ចឹងកុសលដដាលហ្នឹងគឺវត្តដាក់គេមានីកុសលនេះអកុសលនេះកំពុងនិយាយវត្តដាក់គេមានីកុសលមានន័យថាជាកុសលប្រព្រឹត្តទៅក្នុងភពហើយអកុសលប្រព្រឹត្តទៅក្នុងភពហ្នឹងគឺជាបច្ចយុបនៈនៃអវិជ្ជាបើយើងមិនហែកឲ្យអស់ចឹងទេដឹកដៃគ្នាចេញពីហ្នឹងមិនរួចឲ្យពោទីណាកាត់ចិត្តណាណាឲ្យមាននេះកាត់ចិត្តណាណាឲ្យមាននោះឃើញទេអាហ្នឹងឯងជាកុសលជាផលនៃអវិជ្ជាអវិជ្ជាទាំងនាំធ្វើបុណ្យទាំងអ្នកនាំធ្វើបុណ្យអវិជ្ជាទាំងអ្នកទៅធ្វើតែដំណើររបស់ព្រះពុទ្ធគឺរលាស់រលាស់អត់មានចង់បានអីក្នុងលោកនេះទេប៉ុន្តែអផលនឹងវាត្រូវតែបានមិនអត់ទេដោយដំណើររបស់ពុទ្ធិស័តព្រះអង្គមានដែរប្រាថ្នាថាដោយអំណាចដែលយើងលះបង់នេះសូមឲ្យយើងនឹងបានសម្បត្តិនេះសូមឲ្យយើងបានសម្បត្តិនោះព្រះអង្គមានដែរប្រាថ្នាទេអត់ទេគឺរលាស់រលាស់ចោលប៉ុន្តែអានិសង្សរបស់វាមិនរត់ចោលទេកាន់តែល្អឡើងអាកាន់តែល្អកាន់តែល្អដូចលៀងដែរចឹងលៀងដៃយើងកាន់តែមិនស្ដាយទឹកមិនស្ដាយសាប៊ូកាន់តែជ្រះកាន់តែស្អាតហើយតើលៀងស្ដាយទឹកលៀងនេះស្ដាយសាប៊ូចង់យកមកវិញងាយជ្រះនេះកសលទាំងអស់នេះសារលៀងស្ដាយសាប៊ូស្ដាយទឹកនេះលៀងដែរចង់ឲ្យស្អាតទេហ្នឹងហ៎ប្រសុំតែប៉ុណ្្នឹងហើយតើសួរបើខ្ញុំមិនបានប្រាថ្នាផងមិនគឺបើគេមិនឲ្យពោផងមិនដូចស្មាថាណាស្មាឲ្យពោលោកខ្មាស់ខ្មាស់ណាបានមិនដឹងធ្វើម៉េចឲ្យហួសពីហ្នឹងមិញសុពវៈទសាប្រមាំងលៀងបន្តិចដែរហ្នឹងហ្នឹងឯងអត់ដាក់ឈ្មោះដកលុយវិញអីចឹងមានលះស្អីអត់ហើយដល់វាអត់បានសុកទេចិត្តហ្នឹងវាអត់បានសុកឯងដូចជាដូនមួយហើយរួងមែនទេណាទេមកអាត្មាកាលអាត្មានៅខ្មែរនៅកំពង់សោមហើយអាត្មាមានដាល់ទៅកាន់លុយកាន់កាក់អីអ្នកយកទៅខ្សែនៅកំពង់ចាមនៅកំពង់ធំឯណាកពតបាត់ដបងក៏ដោយសៀមរៀបក៏ដោយណាក៏ដោយវិសុប្រមាណតែចាក់សំលេងអាត្មាហ្នឹងកំពុងសោមឯហ្នឹងអាត្មាមិនដែលហូរលុយខ្លួនឯងទៅចាក់ណាញាតិញោមអ្នកជ្រះថ្លាគាត់លឺហើយគាត់យកទៅចាក់ក៏ហូរលុយចាក់ខ្លួនគាត់ទៅហើយតែគ្នាគាត់ហ្នឹងគាត់សហការគ្នាទៅហើយអ្នកនោះហ្នឹងលឺក៏ចូលដែរទៅហើយគាត់មិនទេទៅរស់នោះទេមករស់អាត្មាគាត់ថាគាត់ចូលមួយខែហ្មងមួយខែដូច30000នឹងដឹងហើយគាត់ឲ្យផ្សាយឈ្មោះគាត់រាល់ថ្ងៃដល់អត់លឺគាត់ថាខ្ញុំសុំទៅយកលុយវិញណាតែណាក៏ចង់សួរថាផ្សាយឈ្មោះទៅអីក៏ខ្ញុំផ្សាយបញ្ចូលមនុស្សហ្នឹងណាហ្នឹងហើយគេដឹងថាគាត់ចូលមួយហ្នឹងហើយពួកមនុស្សចូលអញ្ចឹងហ៎អ្នកខ្លះទៀតមិនផ្សាយគាត់អត់សប្បាយចិត្តហើយធាតពិតអាត្មាវាទៅដែរហ្នឹងរឿងអញ្ចឹងហើយបើកសលមែនទែនមានណាចង់ឲ្យដឹងឧទាហរណ៍ឥឡូវយើងទៅរស់ស៊ីខ្លួនឯងបងលក់នំប៉ាំងអីមួយថ្ងៃចំណេញប៉ុន្មានដែរផ្សាយវិសុទ្ធដែរមានលក្ខទៀតផងនឹងអានឹងដែលយល់មែនទែនថាវាបានមែនកុសលដូចគ្នាកាលណាដឹងថាកុសលវាមិនមែនចាំបាច់គេដឹងបានកុសលកើតណាអាគេដឹងនឹងវាខូចកុសលវិញទេកាលណាគេដឹងទៅវាថែមចិត្តជោរបស់យើងអូគេដឹងថាអញធ្វើបុណ្យអូអញជោរប៉ុណ្ណេះអូអញជោរប៉ុណ្ណេះឃើញណាអានឹងលោភៈនឹងហ្នឹងហើយលោភៈតាមនុស្សដែលយល់កុសលមែនទែនធ្វើឲ្យលែងចង់ឲ្យគេដឹងមកហ្នឹងកាន់តែយល់ដូចយើងទៅរស់ស៊ីអញ្ចឹង
ាឡូឧទាហរណ៍ថាបងដឹងថានងភ្នំក្រោយផ្ទះឧទាហរណ៍ចឹងមានកណប់ដល់មានកណប់ប្រកាសដែរនឹងហើយមាននងហើយឲ្យតែដឹងថានឹងពិសេសថាពិតជីវិតល្អសម្រាប់យើងវាមានប្រយោជន៍សម្រាប់យើងមែនយើងមានចង់ទៅប្រាប់អ្នកណាទេនឹងហើយប៉ុន្តែតែយើងវាអត់មានឃើញតម្លៃអាហ្នឹងយើងឃើញតម្លៃប្រាប់គេនោះខ្លាំងជាងតម្លៃកិត្តិយសនោះខ្លាំងជាងអាហ្នឹងអញ្ចឹងបានអ្នកខ្លះទៅធ្វើវត្តធ្វើអីដល់គេមិនសរសើរឬក៏ស្អីក៏តាំងរំលឹកអញខំតាំងពីយូរនឹងហើយដល់អញ្ចឹងទៅគាត់មានយល់ពីលំអនៃកុសលមែនទែនណាគាត់ដូចជាប់ជាមួយមុខមាត់របស់គាត់ហ្នឹងគេដកគាត់ចេញគាត់ខឹងទៅគេឈប់ឲ្យធ្វើគាត់ខឹងទៅឃើញទេមិនរឿងកុសលទេបើរឿងកុសលអង្គុយញឹមហូតយល់យល់នោះហើយកុសលស្ដាក់ស្ដាប់ហ្នឹងអត់មានអ្នកគោះទ្វារឥឡូវទី1បញ្ញាភិសង្ខានឹងអភិសង្ខាគឺបុណ្យនឹងបុណ្យដែលបំពេញហ្នឹងអញ្ចឹងមិនមែនឲ្យតែបុណ្យហ្នឹងសិតតែរឿងល្អទាំងអស់ទេនេះឯងទាំង3នេះហៅថាមាដែរអកុសលប្រាថ្នាទៅកើតនេះកើតនោះនឹងជាមាដែរយើងសូមឲ្យឈ្នះមាសូមឲ្យឈ្នះនឹងតាមពិតទៅវត្តនោះទៅរួមមាដាក់ខ្លួននោះនេះនិយាយអស់ទៅណាដែលទៅបុណ្យប្រគេនមច្ចានធ្វើកត់មួយប្រគេនលោកប្រាថ្នាអុចកត់ជាតិណាណានេះនឹងកំពុងតែសាងមាដាក់ខ្លួននេះអភិសង្ខារនោះដែលមា5នោះហើយបើយើងមិនរៀនទេបើយល់ហ្នឹងមិនចេញទេខំធ្វើសឹងអីអូខេ welcomeនឹងអញ្ចឹងបានកុសលទាំងអស់នេះដែលចាត់ថាជាកុសលជាមាហ្នឹងយើងក្នុងសង្សារវត្តយើងធ្វើតែហ្នឹងធ្វើហ្នឹងវល់ហ្នឹង 99.9 9.9% អ្នកទាំងបួសទាំងអីធ្វើនាំគ្នាធ្វើបុណ្យរបស់ថ្ងៃហ្នឹងគឺនាំគ្នាសាងមាដាក់ខ្លួនហ្នឹងឯងហ្នឹងហ្នឹងមិនដែលចាត់ទុកថាកុសលហ្នឹងជាគ្រឿងស្អាតដើម្បីលាងចិត្តទេមិនដែលតិចដែរដែលយកកុសលហ្នឹងមកលាងជំរះចិត្តឲ្យវាស្រឡះទៅវិញហ្នឹងអញ្ចឹងឯងបានមនុស្សធ្វើល្អឲ្យតាំងរំលឹកគុណអាល្អរំលឹកគុណហ្នឹងសាងមាហ្នឹងឯងសាសាងមីដាក់ខ្លួននឹងឯងទៅស៊ីដនីថ្ងៃមុនក៏មានញោមម្នាក់គាត់សួរខំធ្វើល្អជួយគេ4-10គ្រួសារការមកជីបំផុតទៅវិញចេះវិញចោះណាហ្នឹងឯងអាល្អរបស់គាត់ហ្នឹងគឺគាត់កំពុងកសាងមីដាក់ខ្លួននឹងឯងជួយមែនប៉ុន្តែជួយមិនស្រឡះហ្នឹងហើយតែបើពិតជាជួយមែនចង់ថាជួយមកដល់ហើយគេភ្លេចយើងចោលឈប់មាត់រួចយើងក៏អីដែរបំណងរបស់យើងគិនធ្វើមកឲ្យគេបានសុខប៉ុណ្ណឹងទៅចប់នឹងចប់ធ្វើប៉ុណ្ណឹងហ្នឹងហើយប៉ុន្តែញាតិញោមក៏ថាទេបើវាមិនសងគុណកុំឲ្យតែមកធ្វើបាបគាត់ទៀតទៅបានណាហ្នឹងដដែលមនុស្សធ្វើបាបយើងមិនចាំបាច់តែមនុស្សយើងជួយអាមនុស្សយើងអត់ជួយក៏ធ្វើបាបយើងនេះប៉ុន្តែអានោះអត់សូវខឹងវិញបាទមនុស្សណាយើងជួយមកធ្វើបាបយើងខឹងលើសដើមដោយសារអី
ទីមួយអាកពើងវែងបងបន្តែមួយទៀតអានឹងឃើញហ៎អកុសលមុនហ្នឹងក៏មាមកដុតចិត្តគាត់ដែលចាប់ទៅជាមាហ្នឹងឃើញហ៎មកដុតគាត់ទាំងរស់ហ្នឹងឯងហ្នឹងដល់ត្រូវស្រោយគូតអីចឹងខ្វះខ្វះហើយតាមពិតយើងរស់ដូចសារអ្នកដតីមកក៏គោកក៏នឹងថាពីណាខ្លះបើយើងមែនតែនទៅហ៎មែនណាទៅវិញទៅមកទៅវិញទៅមកមនុស្សក្នុងលោកត្រូវតែធ្វើគុណទៅវិញទៅមកបើយើងមិនជួយនរនេះយើងជួយនរនោះហើយយើងក៏ត្រូវរស់ដោយសារនរនេះនរនោះទៅវិញទៅមកចឹងថាភពលោកនេះនឹងហើយជីវិតគឺសម្ព័ន្ធគ្នាធម្មតាចឹងឯងមិនបាច់ធ្វើលើកគុណទេអាធ្វើដើម្បីបានគុណហ្នឹងគឺកុសលមីក្នុងចិត្តតែហ្នឹងនឹងធ្វើជាប់ធ្វើជាប់កុសលមែនតែនតាមពុទ្ធហៅថាវិវត្តដាក់គេមនីកុសលធ្វើលះធ្វើលះធ្វើលះអត់ជាប់ធ្វើលះតែអានិសង្សវាឲ្យវិញឲ្យទៅមិនឲ្យឲ្យទៅនឹងឲ្យឲ្យទៅណាដូចស្មាសំដែងដាក់តាមភេកហ្នឹងមិនអរគុណឲ្យទៅណាស្ដាប់យល់យល់ទៅមិនទៅឈឺចិត្តអីឲ្យបើថាសំដែងធោះឲ្យទៅតាមមើលអាណាអរគុណអញខ្លះទៅអត់អរគុណអញខឹងអាហ្នឹងមេក្នុងចិត្តរបស់យើងហ្នឹងចឹងឯងយល់នឹងណាអញ្ចឹងកុសលជាចេតនាមហាកុសល8នឹងក្តីរូបាវចរៈកុសលនឹងក្តីនេះដែលវាតតែងអីគេវាតតែងបុណ្យតតែងអីនឹងចេតនាឲ្យកើតជាកុសលនឹងឯងនឹងចេតនាទានធ្នាក់សិលធ្នាក់ភាវនាធ្នាក់ស្អីទាំងអស់ហ្នឹងប៉ុន្តែមិនមែនដើម្បីលះទេនឹងធ្វើឲ្យជាប់ធ្វើឲ្យជាប់ធ្វើឲ្យជាប់ដមធ្វើកាន់តែច្រើនកាន់តែជាប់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 ព្រៃកតោងឃីវនៅវត្តហ្មងកើតអ្នកតានោះហ្នឹងឯងចាំមើលអ្នកតាប្រវត្តិអ្នកតាហើយព្រៃកតោងឃីវនៅវត្តខាងនិយាយជីឲ្យសេចក្ដីវត្តឲ្យអាចារ្យវត្តនិយាយមែនណាពួកចិត្តគាត់វាអត់លះបោះអញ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 ហូតអាណាហឺអីចាំអញងប់សិនអញអត់មានអីគុំងប់ទេក៏មិនគេពាក្យនឹងធ្វើគេកោតស្មានកោតធ្វើអីចាំអញងាប់សិនស្មានតែមិនងាប់បន្តិចងាប់បាត់ហើយហើយនឹងងាប់បាត់អាចិត្តនោះបើអញមកអញមានអីខ្មោចងាត់អត់មានរឡោះមានរឡោះស្អីអបញ្ញាពីសង្ខារនេះអបញ្ញាពីសង្ខារបានដល់ចេតនាក្នុងអកុសលចិត្ត12ដែលតតែងឲ្យកើតអីឲ្យកើតបាបនិងអកុសលវិបាកហ្នឹងហើយព្រមទាំងអកុសលកម្មជារូបយល់ទេអកុសលវិបាកនិងអកុសលកម្មជារូបព្រមចាស់គឺអកុសលវិបាកដូចយើងដឹងចាស់រួចអកុសលវិបាកគឺអកុសលវិបាក7មានចក្ខុវិញ្ញាណឃើញរូបមិនល្អសោតវិញ្ញាណឮសំឡេងមិនល្អឃានវិញ្ញាណធំក្លិនមិនល្អកាយវិញ្ញាណដឹងក្តៅពេកត្រជាក់ពេកអីហ្នឹងក្នុងមនុស្សក្នុងអបាយភូមិអីដែលពិបាកហ្នឹងហ្នឹងអកុសលវិបាកកាលណានិយាយអកុសលវិបាកនិយាយចំពោះចិត្តនិងចេតសិកដែលជាផលរបស់កម្មអញ្ចឹងប៉ុន្តែដូចការបរូបមិនល្អត្រូវគោមត្រូវខ្វាក់ត្រូវអីពីកំណើតអីហ្នឹងនេះមិនថាអកុសលវិបាកទេហៅថាកុំនិយាយមនុស្សនិយាយពីរូបកាយបោះដេតិឆានជារូបកាយរូបរាងកាយភ្នែកតិចជាមនដាតកាយបោះសត្វដេតិឆានហ្នឹងតួក
ម្មជរូបរបស់ដេតិឆានរបស់ប្រេតនរកអីហ្នឹងហៅថាអកុសលកម្មជរូបប៉ុន្តែមនុស្សដែលកើតមកមានអវយវៈប៉ោងត្នេះប៉ោងត្នោះអីមិនហៅថាអកុសលកម្មជរូបទេនៅតែជាកុសលកម្មជរូបកើតជាមនុស្សប៉ុន្តែវាមានអកុសលបៀតបៀនខុសគ្នាអញ្ចឹងខុសគ្នាអញ្ចឹងចឹងបានហៅថាឧបបៃលកកម្មនៅក្នុងកម្ម12ឬ16នោះឧបកៃបៃលកកម្មអញ្ចឹងឧទាហរណ៍ថារាងកាយមនុស្សបើ perfect ហ្នឹងឲ្យបានមានអញ្ចេះរូបសម្បត្តិល្អអញ្ចេះ 100% perfect ប៉ុណ្ណឹងប៉ុន្តែដោយសារមានអកុសលណាមួយដែលយើងធ្វើវាចូលទៅបៀតបៀនអញ្ចឹងវានៅតែ 50% ឬក៏30%តែវានៅតែជាផលរបស់កុសលកម្មអញ្ចឹងរបស់មនុស្សគ្រប់ហ្នឹងមនុស្សហើយនឹងទេវតាគ្រប់កម្មជរូបទាំងអស់មានចក្ខុប្រសាទរូបខេនប្រសាទរូបជីវហេប្រសាទរូបបើថាខូចភ្នែកមានន័យថាអាកម្មជរូបហ្នឹងវាអត់កើតត្មងវាអត់មានត្មងហ្នឹងតែបើមានហើយវារៀងអន់វានៅតែជាកុសលកម្មជរូបប៉ុន្តែមានអកុសលបៀតបៀនអញ្ចឹងណាតែបើទួលរបស់កម្មជរូបរបស់ដេតិឆានរបស់អបាយសត្វជាអកុសលកម្មជរូបអញ្ចឹងជួយលក្ខិកាអីគេអត់អាចហៅអកុសលកម្មជរូបអីអត់ទេឲ្យទៅទួមនុស្សហើយនឹងទេវតានឹងមិនមានអកុសលកម្មជរូបទេតែកុសលកម្មជរូបនឹងដែលវាមិនល្អវាមិនគ្រប់គ្រាន់វាមិនពេញមិនបរិបូរព្រោះអកុសលកម្មណាមួយវាបៀតបៀនតែបើវាអត់ត្មងឧទាហរណ៍កម្មខ្វាក់ភ្នែកត្មងអានឹងមិនហៅថាបៀតបៀនហៅថាកាត់ហៅថាឧបខេតកកម្មនឹងវាកាត់ផ្ដាច់អានឹងមួយអត់ឲ្យកើតមកតែមកនឹងបរៀនពីកម្មហិតថាច្បាស់រៀនពីកម្មនឹងច្បាស់និយាយពីសត្វតនេតនាអីយ៉ាងច្បាស់លែងទៅរកខ្មោចចូលទេណាមែនហ្នឹងហើយកំពុងចាំកំពុងចាំបរៀនកម្មនឹងកម្មកថាបរិញ្ញោពងចាំនឹងឲ្យញាតិញោមគ្រាន់តែស្ដាប់ប៉ុណ្ណឹងយើងមិនតន់មានអភិធម្មឲ្យវាឲ្យតែកលេសតនេះច្បាស់តនេះកលេសតនេះច្បាស់ដូចអ្នកចក្រណិតណាយើងនៅវាមាន feeling ថាយើងច្បាស់ប៉ុណ្ណឹងបើសិនជាច្បាស់ជាងនឹងទៀតចេះបរមត្តឲ្យច្បាស់ជាងនឹងទៀតគឺថាស្រឡះហ្មងអស់លេងអត់មានអីទេធូបស្រាលស្បើកដូចហាល់ថ្ងៃហ្នឹងគេថាអូតិចខុសថ្ងៃខែទៅអូតិចខុសជាដូនជាតាទៅអូទិវាអត់មានក្នុងក្បាលនេះវាអត់មានវាស្រឡះចាស់ហ្មងណាហើយដល់ហើយមានស្អីអានេះគេហៅឯករាជ្យនឹងបាត់ផ្ដាសាយបាត់ហៀសបោអញ្ចឹងគឺស្រឡះហើយតែមិនតន់ច្បាស់អស់ហ្នឹងទេក្រែងលោតើទៅបញ្ចន់សមោលវានៅតែអញ្ចឹងវានៅតែប្រហែលស្មានរហូតអីអាគុំសំអាយោនៅតែស្មានរហូតគ្មានច្បាស់អីទេហ្នឹងហើយឥឡូវមួយទៀតអានេញជាពិសង្ខាអានេះវាហួសពីបុណ្យធ្នាក់ទាបហើយនឹងអកុសលហៅថាអានេញជាពិសង្ខានេះគឺសំដៅដល់ពួកអរូបវជ្រៈកុសលអរូបវជ្រៈកុសលនេះគឺសំដៅដល់ឈានដល់ខ្ពស់បំផុតមានតែឧបេក្ខានិងឯកកតាស្ងប់ឈឹងសឹងទៅប្រហែលអ្នកដល់នៅពៀនណាពុទ្ធជនអាចដល់ដែរតែគ្រាន់ថាវាមិនមែនជាកលែងផុតទុកទេគ្រាន់ថាមនុស្សដែលចម្រើនទៅអរូបឈានហ្នឹងគាត់នឿយណាយនឹងរាងកាយគ
គិតថាមានរូបមានទុកមានរូបនឹងឈឺចេះបៀតបៀនសត្រូវសម្លាប់អីចឹងទៅវាធុញនឹងការទំនុកបម្រុងរាងកាយនឹងតាំងពីព្រឹកដល់ល្ងាចនឹងលុបមុខផងស្អីផងវានឿយណាយនឹងរាងកាយនឹងដកឆន្ទរាគៈពីរាងកាយទៅហើយក៏ចម្រើនឈានកន្លងពីឈាន4ខាងលើ5ខាងលើនេះទៀតដំបូងត្រូវចូលរូបឈានសិនគិតថារូបឈាននឹងវានៅគៀកកាមាវចរៈណាអញ្ចឹងដើម្បីឲ្យវាកាន់តែអក្រិតដកចេញពីរូបនឹងទៀតនឹងអញ្ចឹងបងអោនទៅរត់តែចិត្តហ្នឹងកុំឲ្យមានរូបហ្នឹងដល់បដិសន្ធិជាព្រំមកជាអរូបព្រំហ្នឹងស្ងប់ឈឹងដាក់មโนទ្វារហ្នឹងជាប្រព្រឹត្តទៅត្រឹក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 ដូចចាំពេលវេលាអញ្ចឹងទៅអត់មានដឹងរឿងនៅក្នុងលោកនេះទេតាមផ្នែកតាមតិចតាមជំនន់នេះអត់មានទេចិត្តនឹងវាតាំងនៅដោយអំណាចឈានវាជាអញ្ចឹងមិនថាតែមហកតៈវាលើសពីអវ័យសាមញ្ញធម្មតានេះដូចយើងថាធម្មតាពន្លឺភ្លើងវាទាល់តែមានទីអាស្រ័យដូចជាប្រឆេះអានោះនៅក្នុងពួករូបប្រព្រំឬក៏យើងទាំងអស់គ្នាចិត្តវាទាល់តែមានរូបប៉ុន្តែធម្មជាតិភ្លើងមិនចាំបាច់ទៅមានប្រឆេះជួនកាលក៏វាអាចកើតឡើងបានដូចផ្លេកបន្ទោប្រាកមានចាំបាច់ប្រឆេះស្អីវាកាលណាចរន្តខ្យល់វាប៉ះគ្នាទៅវាអាចជិញភ្លើងដែរយ៉ាងណាមិញចិត្តនឹងវាមានចរន្តចិត្តមួយដែលដោយអំណាចឈៀននឹងមិនចាំបាច់រូបទេប៉ុន្តែដោយកម្លាំងនៃការ train ពីឈៀនហ្នឹងហើយអញ្ចឹងហើយប៉ុន្តែយើងធ្វើមិនបានទេអាហ្នឹងធម្មតាដល់អ្នកលះបងខ្ពស់អញ្ចឹងណាទាំងអស់ហ្នឹងកុសលហើយនិងអកុសលទាំងអស់នេះពពុទ្ធមិនមានក៏គេធ្វើបានធម្មតានៅក្នុងជាពិសេសនៅក្នុងពួកសាសនាព្រាហ្មណ៍ធ្វើបានច្រើនអាហ្នឹងកុសលដល់ថ្នាក់ឈៀនដល់រូបឈៀនអរូបឈៀនហ្នឹងពួកព្រហ្មញ្ញពួកសាសនាហិណ្ឌូបកែពួកអាចារ្យក៏ធ្វើបានដែរក៏ច្រើនដែរអាចធ្វើបានហើយសឹងតែថាច្រើនជាងពួកយើងផងពួកគេខាបកែខាងសមាធិហ្នឹងតែព្រះអង្គថាមិនមែនជាផ្លូវទេតំណាវិលមិនយើងហងៃតែពិបាកចិត្តចង់ត្រូវតែស្ងប់ហ្នឹងអត់ព្រមហៅបញ្ញាទេមែនទេទាំងអស់គ្នាហ្នឹងឲ្យតែពិបាកមែនទេចង់ធ្វើម៉េចឲ្យស្ងប់អញ្ចឹងចង់ស្ងប់ទៅមួយអាចារ្យឡោះទូអង្គុយលើតកក3ខែអញ្ចឹងស្រាប់ស្ដោកស្ដោកលើតកហ្នឹងទៅលំឈឹងយូរទៅបជារាងកាយបានទៀតប៉ិនសួរថាវាអត់ដោះអាបញ្ញាវិបស្សនានេះវាអត់ដោះវាទៅណាស់វាមិនរួចអញ្ចឹងហ្នឹងហើយឆ្ងល់តាណាសួរហ្នឹងហើយដូចជាចក្ខុប្រសាទរបស់សត្វដេរិឆានអញ្ចឹងមិនមែនកុសលបង្កើតទេគឺអកុសលបង្កើតវាជាផលរបស់អកុសលប៉ុន្តែគ្រាន់តែយើងត្រូវដឹងថាពេលអកុសលបង្កើតរូបមិនមែនបង្កើតរូបកាត់ទុកទេភាពទុកគឺនៅលើផ្លូវចិត្តឧទាហរណ៍ដូចជាភ្នែករបស់ឆ្កែឆ្កែខ្លះសំណាងគេចិញ្ចឹមដាក់លើពូកមែនណាប៉ុន្តែកាយប្រសាទរបស់ឆ្កែហ្នឹងជាអកុសលកម្មជារូបអញ្ចឹងបានពេលខ្លះយើងកុំជាប់ជាមួយពាក្យថាអកុសលឲ្យផលជាទុកហាទុកមិនខ្លែងដូចសត្វខ្លះកើតមកគេចិញ្ចឹមថ្នាក់ធំស្ងៃមានទុកអីវាយើងយកប៉ុណ្ណឹងវាអត់អស់វាអត់អស់រឿងវាគ្រាន់តែអញ្ចេះទុក
មែនតែនទៅរូបកាយវាមិនដែលចេះកើតទុកឯងមិនយ៉ាងហ្នឹងខ្លួនយើងនឹងក៏ដោយកំពុងតែថាឈឺមហារីក៏ដោយតែដេកលក់ឈឹងអត់ចិត្តធ្វើការជាមួយរូបហ្នឹងមានឈឺណាស់ហ្នឹងកំពុងការរោគក៏ដោយអញ្ចឹងលក្ខណៈទុកគឺជាទុក្ខវេទនាតាមផ្លូវចិត្តទេតែវាអាស្រ័យកាយហ្នឹងហើយវាអាស្រ័យកាយហ្នឹងហើយអញ្ចឹងតួជីវិតរូបក្តីតួកកប្រសាទខេនប្រសាទជីវហាប្រសាទរូបរបស់ដេរិឆានរូបកសัตว์នោះអបាយសัตว์ហ្នឹងវាបង្កើតឡើងដោយអកុសលកម្មវាឲ្យមានតែអញ្ចឹងទៅប៉ុន្តែដល់អាក្នុងប្រវត្តិកាលរបស់វាកើតសុខកើតទុក្ខមែនទេនោះវាឲ្យផលជាអកុសលវិបាកហើយក៏មិនបានន័យថាអបាយសัตว์ហ្នឹងមានតែអកុសលវិបាកទេក៏មានកុសលវិបាកដែរគណៈពេលដែលចិញ្ចឹមវាម្ចាស់វាធ្នាក់ធ្នមឲ្យបាយចំណៃឆ្ងាញ់គណៈពេលហ្នឹងអាការសោយអារម្មណ៍របស់វាសោយសុខហ្នឹងជាកុសលវិបាកកុសលវិបាកផ្លូវចិត្តវិបាករបស់សត្វក្នុងអបាយសត្វហ្នឹងមាន2ប្រភេទគឺកុសលវិបាកនិងអកុសលវិបាកកលែងដែលមិនចេះបដូរមាន2បដិសន្ធិ1ហើយនឹងកម្មជ្ជរូប1កម្មជ្ជរូបរបស់សត្វហ្នឹងផលដែលបង្កើតជារូបរាងកាយសត្វហ្នឹងផ្នែករូបរបស់វាហ្នឹងសុទ្ធតែជាអកុសលកម្មជ្ជរូបបើថាជាឆ្កែនៅទីឆ្កែលហូចឹងនឹងដល់ចប់ចឹងទៅនឹងបន្តចឹងហើយអបដិសន្ធិហ្នឹងអកុសលវិបាកផ្នែកនាមហ្នឹងផ្នែកចិត្តហ្នឹងគឺមានតែអកុសលវិបាកឌួងទី7មួយគត់ដែលបដិសន្ធិជាអបាយសត្វនឹងអញ្ចឹង never change ពវាំងរបស់វាដល់ពេលវាដេកលក់ពវាំងហ្នឹងគឺអានឹងអកុសលវិបាកប៉ុន្តែពេលវាឃើញពេលវាសោយសុខគេវាធ្នមគេហៅវាធ្នមធ្នមហៅឈ្មោះអីដោយព្រោះអកណៈចិត្តវាដឹងហ្នឹងគឺកុសលវិបាកមានន័យថាកុសលវាធ្លាប់ធ្វើពីនេះពីណាមកបង្កើតផលហ្នឹងហ្នឹងហើយអញ្ចឹងមិនថារៀនច្រើនតិចទៅសុបាយគិតលែងចង់និយាយដើមគេហ្នឹងហើយហ្នឹងមិនកុសលកម្មអានឹងយើងតែយើងហៅពាក្យខុសយើងឲ្យ concept ខុសកុសលកម្មជារូបហ្នឹងមនុស្សអត់គ្រប់វាអកុសលណាមួយវាបៀតបៀនទីហោថាសតិតងវាត្រូវតែតកតងហ្នឹងបើមិនតកតងមិនដឹងសុកដឹងទុកនៅក្នុងកន្លែងហ្នឹងព្រះអង្គសំដែងដែរធម៌ទាំងឡាយហ្នឹងអបញ្ញខណ្ឌហ្នឹងមានន័យថាជាបិលណដ្ឋបិលណដ្ឋមានន័យថាបៀតបៀនវាបៀតបៀនគ្នាទៅវិញទៅមកជាងកាលរូបបៀតបៀននាមរូបបៀតបៀននាមឧទាហរណ៍ថាឥឡូវយើងត្រូវឆ្លងរោគរូបនឹងរូបទេប៉ុន្តែដល់រូបហ្នឹងវាចលនាអត់ល្អវាប៉ះពាល់ដល់ផ្លូវចិត្តយើងឈឺយើងដេកអត់លក់ហ្នឹងហើយដល់នាមបៀតបៀនរូបអញ្ចឹងរូបហ្នឹងនៅ completely ល្អប៉ុន្តែដល់យើងពិបាកចិត្តសង្សារបែកចិត្តដេកអត់លក់យូរទៅរាងកាយនេះវាពិបាកដែរវាបៀតបៀនគ្នាទៅវិញទៅមកអញ្ចឹងវាបច្ច័យដល់គ្នាអញ្ចឹងតែបច្ច័យដល់គ្នាវាអាចហាមដល់គ្នាហើយវាអាចកាត់ទុកដល់គ្នា
មើលតែប៉ុណ្ណេះបើយើងរស់នៅអឡូនយើងអត់មានសង្សារអីណាយើងមិនសូវឈឺមែនទេមែនទេហើយតើកាលណាយើងរស់នៅដោយពឹងផ្អែកគ្នាទៅវិញទៅមកអានឹងមានពេលឈឺហើយហ្នឹងមានពេលប៉ះតែយើងផ្អែកមានពេលដួលតែយើងប្រុងឈើខ្លួនយើងងាយដួលហើយតែយើងផ្អែកតែគេដកចតុលចេញដួលហើយមែនទេនងហើយហើយអានាមហើយរូបហ្នឹងវាពឹងគ្នានាមពួកចិត្តហើយរូបហ្នឹងវាពឹងគ្នាទៅវិញទៅមកកាលណាវាទៅស្របគ្នាវឹកហាត់ទៅស្របគ្នាកាយវិការយើងមិនធ្វើការជ្រុលពេកទំនុកបំរុងបាយមហូបចំណីឲ្យល្អហើយផ្លូវចិត្តនេះមិនគិតអីឲ្យហួសពេក we work together ស្រួលទៅវាទៅស្រួលទាំងអស់គ្នាដែរហ្នឹងហើយចាំមើលអាណាមួយរៀងអកសើវិញដល់មួយទៀតដែរហ្នឹងហើយអញ្ចឹងឯងឧទាហរណ៍ដល់ដូចគូសង្សានមកលើកមិញអញ្ចឹងណាហ្នឹងមិនដល់វាបៀតបៀនគ្នាទេរឿងផ្សេងទេឧទាហរណ៍ស្រឡាញ់នាងណាមួយសម្រាប់នាងនឹងជិះម៉ូតូបាក់ជើងព្រុសគាត់មិនបានធ្វើយើងឲ្យឈឺចាប់ទេប៉ុន្តែនាងឈឺយើងមិនហ្នឹងហើយដូចចិត្តយើងហ្នឹងយើងអត់មានចេតនាបបៀតបៀនរាងកាយទេយើងស្រឡាញ់ខ្លួនយើងមិនអញ្ចឹងប៉ុន្តែដល់នោះយើងប្រាថ្នាស្អីវាអត់បានដូចចិត្តមួយដេកកើតទុកទៅវាមក affect ដល់រាងកាយរបស់យើងហ្នឹងតែកាលណាវានៅពឹងគ្នាអញ្ចឹងតែត្រូវថែបានព្រះអង្គសម្ដែងថាអាណាអីសុខញ្ញេវកស្រឡាញ់ចាអាណាមួយយ៉ាងណាសូមឲ្យសេចក្តីសុខដែលកើតអំពីមរការមិនមេរោគគឺអនាម័យការអនាម័យរាងកាយយើងមានសុខភាពល្អចិត្តហ្នឹងក៏ប្រព្រឹត្តធម៌ស្រួលដែរហ្នឹងហើយតែឈឺហើយហ្នឹងហើយអញ្ចឹងឯងបានជាថាចាស់ចាំរោធម៌ណាអាត្មាជាឆ្ងល់ហើយចាស់ហ្នឹងស្មានគិតអញ្ចឹងអញ្ចឹងងាយឃើញបើចាស់ទៅសម្មាសម្មាដុតធូបអាហ្នឹងបានមែនទេហើយបើចាស់មកអង្គុយនិយាយគ្នារឿងហ្នឹងងាយទេចូលទេត្រូវអត់មានអីទៀតណាសួរហើយចុងក្រោយនេះចង់ដឹងដែរខាងលើពួកកសលខាងក្រោមគេក៏ពួកកសលអកដាលនេះពួកអកសលហ្នឹងហើយប៉ិនមានឆ្ងល់ហើយខាងលើគេនិយាយពីព្រមទាំងកម្មជ្ជរូបអក្រមអត់មាននិយាយព្រមទាំងកម្មជ្ជរូបទេព្រមអក្រមវាអត់មានរូបបងអញ្ចឹងហ៎ចាំតែអត់ហ្នឹងហើយអញ្ចឹងកាន់សួរតាមកអូនចាក់សួរអត់ហើយយើងផ្ទៀងថាសុខដែលកើតឡើងមែនតើដូចថាឲ្យកើតកម្មជ្ជរូបក្នុងភពនេះភពនេះឆ្ងាយហ៎បើយើងគិតថាត្រឹមតែកុសលក្នុងលោកនេះក៏យើងអាចពិសោធន៍ថាវាជាមាដែរឧទាហរណ៍ថាឥឡូវយើងទៅជួបប៉ុនដាក់$100ដុល្លារសង្ឃឹមដើម្បីឲ្យគេផ្សាយឈ្មោះខ្វល់ទេខ្វល់អត់ឃើញចាំរហូតឃើញខ្វល់ភ្លាមថាធ្វើរស់សេចក្តីសុខកាលណាទន្ទឹងមើលឌីសហ្នឹងអញចូលមកក៏ភ្លួអត់ញ៉ៅឌីសឯងមើលក៏ទុកភ្លាមឃើញមានេះរំខានចិត្តហ្នឹងហើយហ្នឹងហើយអញ្ចឹងបានថាដូចយើងមានបាយមួយចាននំប៉ាំងមួយអញ្ចឹងណាដូចយើងធ្វើអត់សង្ឃឹមផលយើងចិត្តយើងអត់កាត់ទុកឯងឧទាហរណ៍ថាយើងទៅដើរលេងមុខវាំងមានព្រៀបមានអីមិនអញ្ចឹងហ៎បើយើងទិញមកម្ហូបអីបាយឲ្យវាអញ្ចឹងយើងបានត្រឹមតែថតរូបលេងអីហ្នឹងសប្បាយចិត្តឃើញវាមកស៊ីអីអញ្ចឹងហ
ហ្នឹងហើយហើយថ្ងៃក្រោយវាទៅឈឺណាក៏ឈឺដល់មិនដឹងយើងអត់ដឹងយើងទៅបាត់ហើយហ្នឹងយើងអត់សង្ឃឹមអីមកវិញសោះអាកាន់តែអត់សង្ឃឹមសោះនឹងឯងដែលចិត្តយើងកាន់តែស្រឡះហ្នឹងហើយហើយមួយទៀតយើងចាំប្រៀបមួយនៅក្នុងត្រង់នោះឲ្យអត់ថាច់មួយវាទៀតស្រឡាញ់វានោះយូយូវាឲ្យវាស៊ីចាំយូហើយវាឈឺវាងាប់ទៅយំមកអានេះវាមិនមែនត្រឹមតែមេត្តាករណាទេវាចូលជា attachment វាទៅជាជាប់វាទៅជាស្រឡាញ់វាទៅជាស្អិតហ្នឹងហើយហើយសួរថាងាប់ហ្នឹងមានអាប្រៀបក្នុងត្រង់យើងទេហើយដែលងាប់ទៅអាប្រៀបក្រៅដូចយើងឲ្យចំណៃមិនងាប់ទេយោងាប់ដូចគ្នាមិនក៏ងាប់នោះយើងអត់កើតទុកហើយចុះអាងាប់មួយនេះវាល្មិចថាមកពីប្រកាន់ថាអានឹងរបស់អញរបស់អញរបស់អញឃើញទេឃើញច្បាស់ហ៎នឹងហើយយើងធ្វើល្អមួយវាមិនមែនថាមិនធ្វើល្អទេតែល្អរបស់យើងនឹងល្អជាប់បើវាហើបាត់ពីត្រង់បំខឹងទៀតមិនចឹងនឹងឆ្កែចំនឹងក៏ដល់អាទិញមកមករត់ទៅនៅមួយគេមកថាស្រឡាញ់ណាស់ស្រឡាញ់ណាស់ពួកស្រឡាញ់ដឹងស្រឡាញ់ឆ្កែស្រឡាញ់ខ្លួនឯងមើលគិតគិតទៅស្រឡាញ់ឆ្កែដើម្បីខ្លួនឯងនឹងអានេះគ្រាន់តែថាស្រឡាញ់ដើម្បីជាឈ្នន់មួយដើម្បីខ្លួនឯងទៅដែរតែមកថាអ្នកខ្លះស្រឡាញ់គេនោះគេដើរទៅណាមិនបានមិនដឹងមិនដឹងស្រឡាញ់ខ្លួនឯងស្រឡាញ់គេទេអឺយ៉ាប់សត្វលោកអត់យល់ណាអត់យល់ហើយមិនដឹងតែតឹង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 ហើយទៀតពិតទៅអត់ស្រឡាញ់ណាខ្លាំងធ្វើបាបហ្នឹងទៅដូចដីប្រពន្ធអញ្ចឹងណាហ្នឹងហើយស្រឡាញ់ខ្លាំងវេទនាក៏ខ្លាំងហ្នឹងហើយដឹងហើយដឹងហើយ experience ណាស់ងាយណាស់ច្បាស់ណាបងច្បាស់ចាក់គឺកណ្ណារូបាវចរៈកណ្ណាភ្លេចបោកថាមិនទៅបងរូបាវចរៈកុសលកុសលដែលប្រព្រឹត្តទៅក្នុងរូបដោយសារអីដោយសារពាក់ព័ន្ធពេលបរិកម្មចម្រើនឈាននឹងមានរូបជាអារម្មណ៍ឧទាហរណ៍ដូចជាមានកសិណ10អីចឹងកសិណនឹងគឺជារូបឧទាហរណ៍ថាតេជោកសិនឬក៏បពធវ័យកសិនបពធវ័យកសិននឹងគេមានរបៀបគេធ្វើឧទាហរណ៍ថាពួកកាលណាយើងចម្រើនសមាធិសមថកម្មដ្ឋាននឹងត្រូវមានបរិស្ថានស្អាតហើយនឹងស្ងប់ស្ងាត់អញ្ចឹងគេយកដីអរុនពោមាសដីឥដ្ឋគេយកមកប៉ាតប៉ាតមករវងមូលប៉ុណ្ណឹងឯងប៉ិនប៉ិនកជើឬក៏ប៉ិនកច្រែងអីដាក់ពីមុខហើយធ្វើឲ្យស្អាតឲ្យលោងកុំឲ្យវាមានទឹះមិនទិលហើយដល់ពេលដាក់ទៅយើងអង្គុយស្រលឹងដំបូងអង្គុយស្រលឹងស្រលឹងឲ្យចិត្តយើងនៅតែបរិកម្មហ្នឹងគេហៅថាបរិកម្មមានន័យថា repetition repeat again and again គេថាក្នុងខួរក្បាលយើងហ្នឹងដីបពធវ័យដីអញ្ចឹងចិត្តនឹងឈប់គិតរឿងផ្សេងហើយមកគិតថាដីបើកភ្នែកបិទភ្នែកដីរហូតដល់បិទភ្នែកដូចបើកបើកភ្នែកដូចបិទអញ្ចឹងចិត្តនឹងឈប់គិតរឿងខ្វល់ឯណាទាំងអស់ចិត្តមូលទៅមូលនឹងអាមូលទៅនោះថាដីយើងដាក់របៀបដូចថាអឺពលឺកន្លែងណាខ្លាំងយើងស្រលឹងយូរទៅដល់ពេលយើងភ្លេចភ្នែកទៅណាក៏នៅតែជាប់ភ្នែកហ្នឹងអារបៀបអញ្ចឹងយូរយូរទៅវាជាប់នៅតែហ្នឹងទៅបិទភ្នែកក៏នៅតែដូចបើកភ្នែកអញ្ចឹងយូរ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 យើង
អាចបញ្ជានិមិត្តដែលជាប់នឹងភ្នែកយើងនឹងបានឲ្យវារីកឲ្យវារួមយ៉ាងម៉េចតាមយើងបានទាំងអស់នឹងបរិកម្មកាលណាពង្រីកនិមិត្តបានគេហៅថាបដិភេកនៅពេលដែលចាប់បានហើយមានន័យថាចិត្តអត់គិតទៅណាទៀតនៅតែគិតអានឹងដាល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 ដែរហៅថាអុគ្គហនិមិត្តលើសពីបរិកម្មហើយបរិកម្មដូចត្រេនដបងដល់ពេលវាចាប់បានចិត្តនឹងឈប់គិតទៅណាទៀតវានៅតែជាមួយដីហ្នឹងហៅថាអុគ្គហអុគ្គបរិកម្មយកបានកាន់យកដល់ពេលយូរទៅយើងពិសោធន៍អារម្មណ៍ដែលកំពុងតែប្រកបហ្នឹងឲ្យវារីកឲ្យវារួមអីតាមបញ្ជីរបស់យើងអាហ្នឹងហៅថាបដិភេកនិមិត្តស្ងប់មែនទែនទៅបានវាជាបាតនៃរូបឈានកាលឡើងណាចិត្តហ្នឹងទៅជាអបនាចិត្តឡែងជាមហាកុសលវាទៅជាអបនាចិត្តហ្នឹងហើយអញ្ចឹងអបនាចិត្តហ្នឹងឯងដែលហៅថារូបឈានរូបឈានរូបាវចរៈឈានអញ្ចឹងរូបាវចរៈឈានហ្នឹងបានជាហៅថារូបាវចរៈឈានហ្នឹងដោយសារអារម្មណ៍របស់វាគឺរូបកសិណាមួយដែលយកមកបរិកម្មហ្នឹងឯងបានហៅថារូបឈានយល់ទេណែឬក៏រូបាវិចារចិត្តហ្នឹងចុះចុះហ្នឹងគេអាចដូចណាកាលដែលយើងអង្គុយហើយខ្ចង់អារម្មណ៍ទៅដូចគិតទៅលើដកដង្ហើមអាហ្នឹងវាគ្រាន់តែខុសគ្នាអារម្មណ៍ហ្នឹងគ្រាន់តែអញ្ចេះគ្រាន់តែសមថកម្មដ្ឋានទាំងឡាយមានកសិណនឹងជាដើមវាជាអារម្មណ៍នៃសមថៈដែលធ្វើឲ្យចិត្តស្ងប់ប៉ិនបើដង្ហើមចេញចូលវាជាអារម្មណ៍នៃសមថៈផងជាអារម្មណ៍នៃវិបស្សនាផងណាឬក៏កាយកតាសតិកម្មដ្ឋានក៏អាចជាបោះសមថៈនិងជាវិបស្សនាបានដោយសារទាំងហើមជាចូលបើយើងប្រព្រឹត្តទៅដើម្បីទៅស្ងប់ទៅទេអានឹងហៅថាជាអារម្មណ៍បោះសមថៈកម្មដ្ឋានប៉ុន្តែបើយើងមើលដំណើរនៃភាពមិនទៀងរបស់វាអានឹងវាជាអារម្មណ៍នៃវិបស្សនាបរិកម្មមានន័យថាធ្វើឲ្យថ្នឹកបរិកម្មប្រែរំពើបរិនឹងជុំវិញអានឹងដដែលដូចយើងទន្ទិញអីមួយហៅថាបរិកម្មដែរយើងបុកស្អីឲ្យຫມាត់ធ្វើដដែលហៅថាបរិកម្មដែរដដែលប៉ុន្តែវាຫມាត់ទៅຫມាត់ទៅຫມាត់ទៅយើងបុកអង្គមិនអញ្ចឹងភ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 ឹងយើងអត់មានធ្វើអីទៀតទេយើងធ្វើតែអានឹងភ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 ឹងដដែលប៉ុន្តែអាលទ្ធផលវាមិនដដែលទេចិត្តយើងអញ្ចឹងដែរកាលណាយើងដួតទៅរត់ទៅស្អីមួយវាថ្នឹកទៅក្នុងហ្នឹងរៀនអញ្ចឹងដែរធ្វើដដែលអញ្ចឹងរហូតបើពាក្យមួយគេថា repetition is the mother of skill អាដដែលហ្នឹងគឺជាមាតាបង្កើតឲ្យមាន skill ហ្នឹងហើយអូខេមានអីទៀតចាប់អត់ទេប៉ុណ្្នឹងហ៎ហ្នឹងហើយ see you next week បាទសាធុ